នមោតស្សភិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនត្យស្សៈវន្តិមិសូមលើកហាត់ថាប្រណមបង្គំគោរពរំលឹកនឹកដល់ព្រះដ៏មានបុណ្យភក្តវន្តអរហន្តមនីសម្មាសម្ពុទ្ធបរមគ្រូព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនៅសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការមហាប្រសើរចូលកើតចូលកើតចម្រើនគ្រប់ទិនទិវារាត្រីដល់អស់លោកជាពុទ្ធមេមកជនទាំងអស់ដែលបានអញ្ជើញមកចូលរួបរួមក្នុងកម្មវិធីបុណ្យក្នុងទីនេះបាបប្រគ្រោះវិក្រភាពមោះមីភ័យអសន្នអន់ក្រទាំងឡាយក៏ចូលឲ្យបាត់ឆ្ងាយអំពីខន្ធសន្តាននៃពុទ្ធបរិស័ទចាប់តាំងពីពេលនេះតរៀងទៅអិតោបរង្គធម្មទេសនាំទេសេសាមិដតីអំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកផ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់ដល់ពុទ្ធបរិស័ទទាំងឡាយសាធវោអស់លោកនៅសាធុសពប្រុសប្រុសស្រីទាំងឡាយព្រះធម៌ទេសនាដែលនឹងត្រូវលើកយកមកសម្ដែងក្នុងទីនេះមិនឲ្យខុសអំពីដំណើរទំនងនៃកម្មវិធីបុណ្យឡើយតបតកម្មវិធីបុណ្យនេះឲ្យឈ្មោះថាបុណ្យទក្ខិណានុពទានជាកិច្ចបងប្អូនកូនចៅផៅសន្តានរស់រៀនមានជីវិតនៅគោរពប្រតិបត្តិទំនុកបំរុងខ្ចង់ផ្ដើមតបថ្នងសងគុណអស់លោកមេដាបៃតាគាត់រស់រៀនមានជីវិតនៅកូនចៅតែងទំនុកបំរុងខ្ចង់ផ្ដើមទៅដោយទូនេតិរបស់កូនទាំង5យ៉ាងដែលគេហៅថាកូនចៅតែងទំនុកបំរុងខ្ចង់ផ្ដើមផតោនេសាំងផរេសាមិគាត់ធ្លាប់ចិញ្ចឹមទំនុកបំរុងយើងចិញ្ចឹមបីបាច់ថែរក្សាគាត់វិញកិច្ចចាំងនេសាំងករេសាមិបើគាត់មានកិច្ចរវល់ឯណានេះមួយកូនចៅមកជួយធ្វើកិច្ចការនោះក៏លវងសាំងថាបេសាមិគ្រប់ប្រតិបត្តិឲ្យល្អត្រឹមត្រូវក្នុងនាមជាអ្នកថែរក្សាវុពពូចពងវងត្រកូលរបស់គាត់កុំឲ្យខ្ចាត់បាត់បង់ទៅទេយាចាំងបដិបច្ចាមិប្រតិបត្តិឲ្យល្អជាអ្នកទទួលយកទ្រព្យសម្បត្តិកែអកពីម៉ែពីឪកុំយកមកបំផ្លិចបំផ្លាញទក្ខិណាំងអនុប្រទេសាមិបើគាត់បាក់បែកចែកឋានទៅឲ្យកូនចៅត្រូវបំពេញតួនាទីទី5ចុងក្រោយដែលហៅថាទក្ខិណាំងអនុប្រទេសាមិគឺត្រូវធ្វើទក្ខិណានុប្រទានឧទ្ទិសផលជូនទៅទូនីតិរបស់កូនទាំង5យ៉ាងនេះបើលោករួមដោយគ្នាមាន3យ៉ាងទី1គេហៅថាជាកិច្ចគឺអាយុវឌ្ឍនកិច្ចឬក៏ហៅថាជីវិតមហាកិច្ចកូនចៅចិញ្ចឹម3បាច់ថែរក្សាជីវិតគាត់ឲ្យរស់អាយុវឌ្ឍនកិច្ចនាំគ្នាធ្វើកិច្ចធ្វើបុណ្យជូនគាត់ដើម្បីចម្រើនប្រជញ្ញជាកិច្ចកតញ្ញូទក្ខិណានុប្រទានកិច្ចពេលគាត់ស្លាប់ហើយក៏នាំគ្នាធ្វើជាទក្ខិណានុប្រទានឧទ្ទិសផលកុសលផលបុណ្យនេះជូនទៅទៀតបើសំដែងអំពីកតញ្ញូទៅវិញកូនចៅមានធម៌កតញ្ញូគេថាកតញ្ញូមាន3
និច្ចកតញ្ញូមួយកាលកតញ្ញូមួយបកាសនៈកតញ្ញូមួយនិច្ចកតញ្ញូដឹងគុណជានិច្ចនៅជាមួយឪពុកនៅជាមួយម្ដាយបាយទឹកព្រឹកល្ងាចទំនុកបំរុងខ្ចង់ផ្ដើមអានឹងជានិច្ចកាលឯកាលកតញ្ញូកូនចៅទៅនៅឆ្ងាយឆ្ងាយយូរយូរមកជួបមកជុំពុកម៉ែម្ដងដូចជាខែចូលឆ្នាំខែភ្ជុំបិណ្ឌដែលគេហៅថាហេមន្តវសន្តរដូវឯបកាសនៈកតញ្ញូគឺកូនចៅជួបជុំបងប្អូនកូនចៅនាំគ្នាធ្វើបុណ្យជូនឪពុកជូនម្ដាយដូចជាបុណ្យចម្រើនព្រះជន្មដូចជាបុណ្យបច្ច័យ4ជាដើមដាក់មេក្រូប្រកបប្រកាសផ្សព្វផ្សាយឲ្យទេវតាដឹងឮថាកូនចៅសុំខមាទោសពីឪពុកពីម្ដាយក្រែងឆ្កងក្រែងឆ្កងមិនទំនងរំលងដោយកាយវិចាចិត្តត្បិតកូននៅមានសេចក្តីងងឹតងងល់ល្ងង់ខ្លៅមិនតាន់ដឹងដល់យល់កិច្ចការងាររយៈជ្រៅដោយគេហៅថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសម្លោះហើយមានតមាត់តកកាយវិការប៉ះពីមិនទំនងឆ្កងឆ្កងក្រែងជាប់កម្មក្រែងជាប់ពីជាប់វិរៈកូនចៅសុំស្មាលាទោសទាំងនោះឲ្យបានផុតសាលាចាប់ពីពេលនេះតទៅអញ្ចឹងកូនចៅដែលមានធរកតញ្ញូនឹកថាបើគាត់នៅរស់រៀនមានជីវិតទៅយើងនឹងជូនបាយជូនទឹកជូននំចំណីត្រីសាច់ឲ្យគាត់បរិភោគប្រើប្រាស់ជូនគ្រឿងបច្ច័យ4របស់របរផោះភៀបនាការទាំងនេះដល់គាត់មាត់នៅចំហភ្នែកនៅមើលឃើញពងកនៅឈរដៃនៅត្រទទួលកាន់កើតប៉ុន្តែពេលនេះណាឪពុកម្ដាយស្លាប់បាត់បង់ជីវិតទៅហើយកូនចៅអ្នកស្រឡាញ់ឪពុកស្រឡាញ់ម្ដាយមែននោះក៏បីនឹករលឹកថាកាលពីគាត់នៅរស់រានមានជីវិតនឹងគាត់ត្រូវការហូបបាយហូបទឹកបង្អែមចំអាបចំណីត្រីសាច់ធម្មតាដល់តែពេលស្លាប់ទៅគាត់ចាប់ចិត្តកំណើតណាក៏គាត់ត្រូវអាហារបរិភោគដែរត្រូវការអាហារបរិភោគចុះបើយើងស្រឡាញ់រាប់អានគាត់ប៉ុន្តែមិនបាននឹកនាទៅដល់គាត់ទេនោះឈ្មោះថាជាអ្នកមានធម៌កតញ្ញូដែរឬក៏យ៉ាងណាកំណើតក្នុងលោកនេះក្រោយទៅពីស្លាប់ទៅមិនធម្មតាគេមិនធម្មតាយើងតែងទទួលអតិពលនៃការកើតឡើងជាថ្មីទៀតរងទទួលដោយកំណើត4យ៉ាងជាលាពុជាកំណើតកំណើតកើតក្នុងគភ៌បានដល់មនុស្សប្រុសស្រីគោក្របីតម្រៃសេះអន្តជាកំណើតកំណើតកើតក្នុងសុទ្ធដូចជាមន់ដូចជាទាដូចជាចាបដូចជាប្រពេចប្រពូរលកព្រៀបជាដើមសាំងសេតជាកំណើតកំណើតកើតពីញើសកើតពីក្អែលដូចជាចៃសកោចសម្ោចសម៉ាល់សត្វល្អិតតូចតូចហើយមួយទៀតឲ្យឈ្មោះហៅថាឧបបាទិកកំណើតកំណើតដែលកើតឡើងដោយការឧបដឹកឡើងកំណើតទាំង4យ៉ាងនេះរងចាំទទួលឧបដឹកឡើងអ្នកមានបុណ្យក៏ទៅកើតជាទេវតាអ្នកមានបាបក៏មកកើតជាមនុស្សចុះឪពុកចុះម្ដាយយើងទៅឯណាថាមិនដឹងជាទៅឯណាជួនកាលទៅកើតក្នុងកំណើតបេតវិស័យក្នុងកំណើតប្រែតក្នុងកំណើតអមនុស្សផ្សេងផ្សេងអត់ចំណីអាហារដើរត្រាច់រង្គត់ស្វែងរកកូនគ្រប់ទីកន្លែងដូចមានផ្លាថ្លែងចែងសំដែងក្នុងបីដកខ្មែរយើងភាគ56កំពីបេតវត្ថុរួចស្រាច់ហើយឪពុកម្ដាយដែលស្លាប់ទៅយូនយកកំណើតកើតក្នុងបេតវិស័យសេចក្តីឃ្លាននោះក្រែកក្របដណ្ដប់ពេកក្រៃដុតរលកាពះឥតឧបមាធ្វើឲ្យកំណើតនោះឯងដើរស្វែងរកចំណីអាហារគ្រប់ជ្រុងលហោរហូតដល់ទៅលោកថាបើសិនជាអាចតដើមលោកនឹងឆានបានលោកក៏ឆានមិនតាន់ដែរបំណាច់នឹងសេចក្តីស្រេកឃ្លាន
ឃើញគេហូបបាយជុំជុំរត់មកឃើញលោកឆាន់ជុំជុំរត់ទៅក្រែងលោកកូនអញគេធ្វើបន់ឲ្យទៅឯនេះមិនឃើញឯណោះមិនឃើញបានតែយំទឹកភ្នែកឥតឧបមាម្លោះហើយទៅយករបស់គេប៉ះទៅទៅជារបស់ក្តៅទៅជាខ្ទុះឈាមទៅជាភ្លើងឆេះអញ្ចឹងគាត់នឹងមានតែយំទឹកភ្នែកត្អូញត្អែរៀបរាប់ពីការកំសត់របស់ខ្លួនកាលពីនៅរស់ខាត់ខំរត់ទ្របរសម្បត្តិរិះថាមិនហ៊ានចាយវាយសោះទុកដាក់ឲ្យកូនឲ្យចៅផៅសន្តានបែងចែកគេចដីមួយក្បាលពីរក្បាលឲ្យឯងស្លាប់មកគ្មានបានយកទ្របមកកាក់ម៉ាសេនមកទីទ្របមានប្រមាណនៅលើដៃកូនទាំងអស់ឥឡូវមករកកូនក្រែងលោកគេឲ្យមួយម៉ាត់គេអត់សោះរកស៊ីមានបានធូរធារអាឡ័យតែគ្នាគេជប់លៀងប៉ៅលិចប៉ៅឯកើតសបាយឯងនេះអត់ទៅទេអញ្ចឹងក្នុងកម្ពីថាដើរលិតខ្ទុះលិតឈាមកំរងសាក់សពមូនលិមួកកំហាក់ទឹកមាត់ទឹកសបោទឹកស្លេះហើយយើងស្រឡាញ់ឪពុកស្រឡាញ់ម្ដាយណាស់ហ្នឹងទៅឲ្យគាត់ទៅលិតទៅហាត់ទៅស្រូបរបស់អញ្ចឹងណាបើឲ្យគាត់ទៅហាត់ទៅលិតទៅស្រូបទឹកមាត់ទឹកសបោមូនលិមួកអីចឹងឈ្មោះថាស្រឡាញ់ម៉ែដែរទេអត់សោះអត់ស្រឡាញ់សោះអាចបើស្រឡាញ់ម៉ែមែនធ្វើម៉េចធ្វើបន់ពះគិណានុប្រទានដូចពេលហ្នឹងអញ្ចឹងទៅណាញោមណានេះបានឈ្មោះថាអ្នកស្រឡាញ់ឪពុកអ្នកស្រឡាញ់ម្ដាយដោយពិតប្រាកដមែនញោមញាតិជាពុទ្ធបរិស័ទទាំងឡាយឥឡូវយើងឃើញថាស្រឡាញ់ឪពុកស្រឡាញ់ម្ដាយហើយកាលពីគាត់ស្លាប់ទៅសត្វយំយែកស្រែកទួញត្អូញត្អោរៀបរាប់ពីការកំសត់ម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនសោះហើយដល់តែពេលស្លាប់ទៅស្ដាយយំសោកបោកខ្លួនឃើញគេសែងគេហែសពម្ដាយយកទៅបញ្ចុះទៅបូជាឯងនឹងត្អូញត្អែរៀបរាប់រហូតដល់ដួលសន្លប់ក៏សឹងតែមានស្ដាយណាស់ស្ដាយពុកស្ដាយម៉ែមិនចង់ឲ្យបែកព្រាត់ប្រាសនារីចាក់ចោលខ្លួនទៅបានដល់ឲ្យស្វាងយំមួយខែពីរខែមួយឆ្នាំពីរឆ្នាំលែងនឹកលែងនាដល់គាត់ក៏មិនកើតដែរអញ្ចឹងតល់តនឹកដល់គាត់រឿយរឿយដូច្នេះគេហៅថាកូនមានធោះកតញ្ញូសណ្ដោសអាណិតអសូរដល់មាតាបិតាដែលបាក់បែកចែកឋានទៅហើយឥឡូវយើងមានការសណ្ដោសធ្វើជាបុណ្យពះគិណានុប្រទាននឹងត្រឹមត្រូវតាមទំនងកន្លងនៃអ្នកកាន់ព្រះពុទ្ធសាសនាសម័យកាលដើមឡើយនោះគេមិនទាន់ចេះដឹងក្នុងការធ្វើបុណ្យពះគិណានុប្រទាននេះឡើយណាញោមឪពុកម្ដាយស្លាប់ទៅអ្នកខ្លះក៏ធ្វើអ៊ីចេះទៅអ្នកខ្លះក៏ធ្វើអ៊ីចោះទៅធ្វើទៅតាមដំណើរទំនងរៀងខ្លួនចឹងហើយបានជាមានបរោះម្នាក់នោះស្ដាំកូនកូនហើយកូនពេលឪស្លាប់ទៅកូនឯងថ្វាយបង្គំទឹះទាំង6ណាកូនកូននឹងក៏ចាំទុកឪពុកនឹងផ្ដាំឲ្យថ្វាយបង្គំទឹះទាំង6ដល់តែឪពុកស្លាប់ទៅមែនទៅថ្វាយបង្គំទឹះទាំង6មែនសំដែងនៅក្នុងសិគិលោវិតសោតឬយើងហៅថាសិគិលកៈសោតនោះទៅថ្វាយបង្គំទឹះនឹងរាល់ថ្ងៃមានមុខមានខោអាវសក់តែទឹកជោកសម័យថ្ងៃមួយព្រលឹមឡើងព្រះអង្គក៏យាងយាយាត្រាដោយបាទទៅដល់ប្រទេសឃើញបរោះនោះកំពុងទៅថ្វាយបង្គំទឹះទាំង6ដែលមានសក់មុខមាត់ខោអាវសម្លៀកបំពាក់ទៅទឹកជោកដូច្នោះព្រះអង្គក៏ទ្រង់សួរមនាលមាណពណែឯងកំពុងធ្វើអីហ្នឹងមាណពនោះឆ្លើយថាខ្ញុំព្រះអង្គកំពុងតែធ្វើតាមពាក្យឪពុកខ្ញុំឪពុកខ្ញុំព្រះអង្គនឹងថ្វាយបង្គំទឹះឲ្យខ្ញុំនឹងថ្វាយបង្គំទឹះទាំង6ហ៎ស្លាប់ទៅថាកូនឯងកំភ្លេចឲ្យថ្វាយអង្គមទឹះទាំង6ឥឡូវខ្ញុំនឹងមកថ្វាយអង្គមទឹះទាំង6នឹងគោរពទៅតាមពាក្យឪពុកខ្ញុំហ្នឹងឮតែថាអញ្ចឹងទៅបានព្រះអង្គទ្រង់ផ្ដាប់ណែទ្រង់ផ្ដាំប្រាប់ថាមនាលមាណព
នៅក្នុងសាសនាតថាគតទិសទាំង6គេមិនមែនរាប់ដូច្នេះទេការថ្វាយបង្គំទិសទាំង6នេះបានសេចក្តីថាកុំឲ្យកូនប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងត្បិតថាឪពុកម្តាយណាដែលខំរកទ្រព្យសម្បត្តិគេក៏មានប្រាក់លុយកាក់ទុកឲ្យកូនបានប៉ុណ្ណេះបង្កលក្ខណៈឲ្យកូនរៀនសូត្រមានសញ្ញាបត្រចំណេះដឹងរស់រៀនក្នុងសង្គមបានប៉ុណ្ណេះឪពុកម្តាយមិនអាចនៅថែកូនរហូតតទៅទៀតបានទេដូច្នេះហើយចូលកូនថែរក្សាខ្លួនដោយគោរពទៅតាមធម៌គឺមិនប្រព្រឹត្តអបាយមុខទាំង6យ៉ាងនឹងទៅប្រៀបដូចជាឪពុកប្រៀបដូចជាម្តាយនៅថែអាសាជាមួយជានិច្ចបងសំដែងថាអញ្ចឹងទៅបានសំដែងពន្យល់ប្រាប់ពីអបាយមុខទាំង6កុំឲ្យប្រព្រឹត្តលបែងស្រីមួយលបែងស្រាលបែងពីលាភ្នាល់គ្នាមួយសែបគប់បាត់ប្រមិត្តមួយដើរលេងជ្រុលហួសពេលវេលាមួយនិងសេចក្តីខ្ជិលច្អូសមួយបងសំដែងពីទោសការប្រព្រឹត្តខុសនឹងមានទោស6គ្រប់មុខរួចស្រេចព្រះអង្គក៏បញ្ជាក់ទៀតថាណេមនាលមាននប់ទិសទាំង6ក្នុងសាសនាតថាគតម្យ៉ាងទៀតគេរាប់ប្រចេះទិសខាងកើតគេទុកជាទិសមាតាបិតាទិសខាងត្បូងគេចាត់ទុកជាគ្រូអាចារ្យទិសខាងលិចគេចាត់ទុកជាបុត្រភរិយាទិសខាងជើងគេចាត់ទុកជាមិត្តសម្លាញ់ទិសខាងលើចាត់ទុកជាសាមណព្រាហ្មណ៍ទិសខាងក្រោមចាត់ទុកជាទិសសកម្មករបើថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដើមបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅអាយបើគាត់ស្លាប់ទៅហើយនាំបងនាំប្អូនកូនចៅផៅសន្តានព្រៀងលៀនធ្វើទៀនធ្វើបន់ធ្វើសិលពះកេណានុពទាននៅទិសផលជូនទៅនេះទិសខាងកើតហើយបើថ្វាយបង្គំទិសខាងត្បូងរៀនមានចំណេះចេះចំណាំចាំពីគ្រូណាមកកុំភ្លេចគុណគ្រូនោះឧស្សាហ៍គោរពប្រតិបត្តិទំនុកបំរុងផ្ចង់ផ្ដើមដល់គាត់ទៅបើគាត់ស្លាប់ទៅនាំគ្នាធ្វើបុណ្យឧទ្ទិសជូនគាត់ទៅនេះថ្វាយង្គមទិសខាងត្បូងឯទិសខាងលិចបើប្តីស្លាប់នៅប្រពន្ធបើប្រពន្ធស្លាប់នៅប្តីសង្គ្រោះគ្នាទៅហើយបើសិនជានៅរស់តាមបែបរស់ស្លាប់ទៅជូនតាមបែបស្លាប់គេហៅថាថ្វាយង្គមទិសខាងលិចឯទិសខាងជើងនឹងជាមិត្តជាភ័ក្រជាមរៈក្លាភូមិផងរបងជាមួយធ្លាប់ពឹងតររៈពឹងពាក់ស្នាអាស្រ័យជាមួយគ្នាគ្នាមានមោះមីភ័យអសន្នអន់ក្រជួយគ្នាទៅទោះបីបាយមកវែកសណ្ដែកមួយគួរសាលាមួយចំណិតមលូមកសលឹកទឹកមកតឡោខូចទៅហូចមកសណ្ដោគ្នាបើគ្នាស្លាប់ទៅហើយក៏ចូលចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាតាមមានតាមបានសមត្ថភាពចឹងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើសាមណព្រាហ្មណ៍គោរពលោកម្ចាស់អង្គណាភិក្ខុសាមណេរប្រធាចារឬក៏សាមណព្រាហ្មណ៍ប្រពុតជាដើមនឹងដែលយើងចាត់ទុកជាសារណៈជាទីពឹងជាគ្រូយើងគោរពទៅទំនុកបំរុងទៅបើលោកនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ទៅហើយក៏ធ្វើតាមបែបសគត់ទៅឯទិសខាងក្រោមទិសកម្មកយើងក៏ដូចគ្នាអញ្ចឹងដែររស់ក៏ធ្វើតាមរស់ស្លាប់ក៏តាមស្លាប់ណែព្រះអង្គសំដែងបំភ្លឺអញ្ចឹងសោះគាត់អត់ដែលដឹងសោះនឹកថាពុកឲ្យថ្វាយអង្គមទិសទាំង6ទៅថ្វាយមែនអញ្ចឹងมันបានដែលធ្វើបន់ឲ្យឪពុកឲ្យបានម្ដងទៅទេគិតតែពីទៅថ្វាយអង្គមតាមទៅសនោមពរនឹងមែនបានប្រពន្ធសំដែងប្រាប់អញ្ចឹងឲ្យយើងដូរធ្វើបដិវត្តវិបលាសចិត្តចេញអំពីការយល់ខុសនោះមកយល់ត្រូវបែរមកធ្វើបន់អញ្ចឹងទៅវិញហើយมันមែនមានតែប៉ុណ្្នឹងទេមានអ្នកខ្លះទៀតនោះមិនតន់ជ្រះថ្លារឿងបន់រឿងកុសលនឹងក៏ច្រើនអញ្ចឹងទៅដែរញោមញាតគិតមើលដូចជាកំណើតទាំងឡាយដែលមានការសោកស្ដាយអាឡោះអាឡៃ
កើតមកជាមនុស្សមិនទាន់បានធ្វើបុណ្យទានប្រមាណក៏នឹងស្លាប់ទៅវិញអញ្ចឹងពេលយើងគិតមើលឲ្យមែនតែនថាតែកណានុពទាននឹងពិតជាបានផលបានអានិសង្សសមតាមគេជឿដែរទេយាយម្នាក់ដែលកូនស្លាប់ទៅយំសោកស្ដាយកូនណាស់មិនហ៊ានយកទៅបូជាសោះដាក់នៅនឹងមាត់ស្ទឹងមាត់ទន្លេនឹង7ថ្ងៃហើយថ្ងៃទី7ហើយដាក់អស់រៀបបូជាមិនហ៊ានដុតសោះវាស្ដាយកូនកំពុងតែយំស្រាប់តែភិក្ខុមួយអង្គដែលជាចៅអធិការវត្តវេលវ័នពនាមសជាតិលោកក៏និមន្តមកដល់ហើយលោកថាលោកម្ចាស់ហើយជួយខ្ញុំកណាផងមានកូនប្រុសតែមួយឥឡូវកូននឹងស្លាប់ចោលបាត់ទៅហើយជួយផងគាត់ទៅយំអញ្ចឹងលោកបញ្យល់ថាញោមបើសិនជាញោមចង់ឲ្យអាត្មាជួយញោមឈប់សិនក៏មកយំចាំអាត្មានិយាយរឿងមួយឲ្យស្ដាប់ញោមនឹងក៏ឈប់ហើយលោកក៏និយាយរឿងហ្នឹងថាអាត្មាដើរមកមិញឃើញស្រីម្នាក់យំនៅក្បែរមាត់ទន្លេអាត្មាសួរថានាងយំថៃថាចង់ឲ្យទឹកទន្លេហ្នឹងវាហូរទៅឯត្បូងវាហូរទៅតែជើងទៅឯជើងរហូតសល់វាមិនទៅត្បូងចង់ឲ្យវាហូរទៅឯត្បូងហ្នឹងហើយដល់ឲ្យវាមិនហូរតាមចិត្តហ្នឹងបានចេះតែយំអញ្ចឹងដល់ឲ្យនិយាយដល់អញ្ចឹងទៅនិយាយនឹងដូចថាបាត់យំចាប់អារម្មណ៍លោកថាម៉េចញោមស្ដាប់មើលទៅនាងហ្នឹងអាម៉េចដែរមានតែមនុស្សឈួតទេលោកម្ចាស់ទឹកទន្លេវាហូរទៅឯជើងវាទៅឲ្យឯងទៅយំឲ្យមកត្បូងតាមចិត្តនឹកឃើញមានតែមនុស្សនឹងឈួតទេតែតើលោកថាចុះញោមវិញមិនអាចទៅដែរបើកូនស្លាប់ដល់7ថ្ងៃទៅហើយញោមគិតទៅយំកូនវារស់ឡើងវិញក៏អីណោបើគេនោះឈួតមានន័យថាញោមនឹងឈួតជាងគេទៅទៀតអូចង់គិតអាមិនទៅចង់អោញោមស្រឡាញ់កូនណែថាស្រឡាញ់បើកូនញោមនៅរស់មិនទាន់ស្លាប់គ្រប់7ថ្ងៃហ្នឹងកូនហូបបាយប្រមាណដងទៅហើយកូនត្រូវហូបបាយប្រមាណពេលទៅហើយហើយឥឡូវតាំងពីថ្ងៃស្លាប់មកគ្រប់ដល់ថ្ងៃនេះញោមមិនដែលធ្វើបុណ្យឲ្យគ្នាបើគ្នារកបាយហូបបានអីឲ្យហូបទៅអូបើចង់ធ្វើម៉េចអូគ្នាស្លាប់ទៅនឹងគ្នាកើតក្នុងកំណើតថ្មីណាហើយកំណើតថ្មីនឹងអត់មានស្រូវអត់មានអង្ករអត់មានបាយជួនកាលសង្ឃឹមពីម៉ែសង្ឃឹមពីអ្នកនៅរស់ទៅទៅហើយបើញោមអត់បានទៅទៅឲ្យគ្នាគ្នាបានអីទីពឹងបើចង់ធ្វើម៉េចថាធ្វើតែកេណានុពទានគាត់ថាមិនយល់តែកេណានុពទានអាម៉ាច់បើសិនជាឲ្យហូបទៅឆ្អែតតែអ្នកនៅរស់ដោយអ្នកសាសនាដតីគេថាសពថ្ងៃគេថាស្អីតែកេណានុពទានឲ្យម៉ែឲ្យឪជីដូនជីតាអីបើឃើញតែលោកអាចារ្យនឹងឆានខ្ទេចលោកប្រសងឆានអស់លោកអាចារ្យយាយតានាំគ្នាហូបហើយហូបតែអ្នកនៅរស់នឹងអាដាលឲ្យទៅផ្ទះអស់រាល់ថ្ងៃមិនដែលឃើញអ្នកស្លាប់នឹងឡើងមកទទួលផងអ្នកសាសនាដតីខ្លះគេថាអូជីដូនជីតាមេត្តាបីតាយើងនឹងនៅក្នុងពោះលោកឯងបានជាយើងធ្វើតែកេណានុពទានឃើញលោកឆានអស់លេបចូលពោះទៅអញ្ចឹងមានន័យថាជីដូនជីតាមេត្តាបីតាយើងនឹងនៅក្នុងពោះលោកណាទៅទៅផ្លូវនឹងទៅវិញអញ្ចឹងបានលោកពន្យល់ប្រាប់មិនមែនមានជីដូនជីតាណាមកនៅក្នុងពោះលោកក្នុងកាពះក្នុងពវៀនលោកទេមិនថាលោកគេមិនថាលោកអាត្មាអត់មានមកនៅក្នុងនឹងទេប៉ុន្តែការដែលអ្នកនៅរស់ឯនេះហូបនឹងវាកើតជាបុណ្យជាកុសលគេឧទ្ទិសនៅបុណ្យកុសលនឹងទៅឲ្យអ្នកស្លាប់អ្នកស្លាប់នោះទទួលត្រេកអររមែងបានអាហារទិព្វពេលព្រោះគាត់ស្លាប់ទៅមិនដឹងថានៅឯណាមិនដឹងថានៅឯជើងនៅឯត្បូងនៅឯលិចហើយបើអញ្ចឹងយើងជូនប្រគេនដល់អ្នកនៅរស់រៀនមានជីវិតឯនេះកើតជារបស់ទិព្វកើតជាបុណ្យបុណ្យនឹងជារបស់ទិព្វសម្រាប់ដល់គាត់អ្នកដែលស្លាប់ទៅនឹងត្រេកអរអានឹងបានហើយ
លោកឧបមាថាដូចញោមអញ្ចឹងមានកូនញោមឯងទៅរៀននៅស្រុកកតសិលាហើយញោមអត់ដែលដឹងតំណែងពីកូនសោះប្រាប់សម័យថ្ងៃមួយគេឲ្យតំណែងមកថាកូនញោមឯងនឹងរៀនប៉កែជាងគេប្រឡងជាប់បានតំណែងខ្ពស់ណាស់គេស្រឡាញ់គេចូលចិត្តគេលើកគេតម្កើងម៉ែនេះឮតែអញ្ចឹងស្ងអណ្ដែតខ្លួនផុតពីដីហើយត្រេកអររំភើបថាកូនអញរៀនជាប់លេខ1ប៉កែជាងគេបានសម្រេចជោគជ័យបានរង្វាន់ច្រើនអញ្ចឹងអរណាស់ហើយសួរថាអរហ្នឹងមើលឃើញកូននឹងមកប្រាប់ហើយនៅបានកូនយកអំណោយមកចែកឯនៅថាអត់ទេគ្រាន់តែឮតំណែងហ្នឹងអររហើយថានឹងយើងគ្រាន់តែឮថាអរហ្នឹងបាយឆ្ងាញ់ទៅហើយថ្ងៃនេះបាយឆ្ងាញ់ណាស់ឯអ្នកស្លាប់ទៅនឹងអញ្ចឹងបើយើងក៏ទិសកសលជូនទៅគ្នានឹងទទួលបានស្ដាប់បានទៅត្រេកអរអនុមោទនាវាកើតជារបស់ទឹកនឹងឲ្យគ្នានឹងបានអាហារទឹកឆ្អែតស្កប់ស្កល់អញ្ចឹងទៅដែរនិយាយឮអញ្ចឹងលោកកប៉ាល់ផ្លែតយកកៅមនីម្ដុំយកដុំពេជ្រម្ដុំហុចមកលោកអញ្ចឹងណាខ្ញុំកណាធ្វើបន់លោកថាគេមិនធ្វើអញ្ចឹងទេញោមយករបស់នឹងទៅលក់ទៅដូរទៅបានជាលុយជាកាក់ចាត់ចែងជាចិញ្ហាន់បណ្ណបាតនិមន្តប្រសងមកប្រគិនចិញ្ហាន់ប្រគិនអីដល់ប្រសងអត់ទឹស្រួលបួលទៅអានឹងបានត្រឹមត្រូវនេះបាននិយាយនឹងអនុវត្តតាមមួយទៀតណាជាតម្រុយនៃការធ្វើបុណ្យតេខេណានុពទានពីសម័យពុទ្ធកាលមកមួយទៀតហើយអតិនបពកៈព្រាមមិនដែលធ្វើបុណ្យសោះមានកូនមួយឈ្មោះមតកណ្ដលីពីដើមគាត់មានដុំមាសដុំពេជ្រច្រើនគាត់យកមាសពេជ្រកណ្ដុលមួយដុំយកមកវាយឲ្យមូលមើលតែក្របលុញក្របកស៊ូប្រប៉ិនមេជើងចោះប្រហោងឲ្យកូនពាក់គ្មានក្បាច់គ្មានក្បោនេះបើយកទៅឲ្យជាងធ្វើនាំទៅគេទីលុយថ្លៃឈ្នួលមិនបាច់ធ្វើមិនអីទេចោះប្រហោងឲ្យវាពាក់ទៅគេហៅថាអ្នកមានកណ្ដុលរលីងម៉ាត់តកណ្ដលីភាសាបាលីលេងចោះលេងឡើងកូននឹងវាឈឺធ្ងន់ចិត្តស្លាប់ទៅហើយចាស់ទុំចិត្តឡើងសួរសោកទុក្ខអតិនបពកៈព្រាមប្រែថាអ្នកម្ដាលធ្វើទៀនពីមុនមកសោះហ្នឹងនឹកឃើញអេតើអ្នកស្រុកឡើងមកលើផ្ទះនឹងញយញយឃើញទ្រព្យសម្បត្តិអញវវមកសុំអស់ហើយម្យ៉ាងទៀតកុំឲ្យប្របាក់គេខ្ចីគេសុំអីលើកូននឹងទៅដាក់ហោណាំងខាងក្រៅពីណាសួរសោកទុក្ខអីសួរទៅកុំឲ្យប្របាក់ទទួលភ្ញៀវអស់មលូស្លាបរិយអីលើកដាក់ទៅវេរងដាខាងក្រៅអកូននឹងឯងវាឈូនផ្ទះតែងមែនតែនចិត្តស្លាប់នឹកឃើញប្រពុតព្រះអង្គហើយព្រះអង្គកើតពន់សាសនាព្រះអង្គល្អពេកប៉ុន្តែពុកខ្ញុំនឹងមិនអោយយកទៅវត្តយកទៅបន់ឯសោះឥឡូវចិត្តស្លាប់ទៅវិញហើយមើលទៅមិនបានទៅថ្វាយអង្គមព្រះអង្គទេព្រះអង្គចង់ធ្វើបន់ចង់ថ្វាយអង្គមព្រះអង្គណាជ្រាបដល់ព្រះអង្គបច្ចេញឈរពន់រាំងសីពីនោះមកផ្លែតឃើញដូចជាព្រះអង្គមកគង់នៅក្បែរអីនេះងើបមិនរួចសោះថ្វាយអង្គមព្រះអង្គងើបមិនរួចថ្វាយអង្គមទាំងដេកនឹងតាមងទៅដេកថ្វាយអង្គមអញ្ចឹងទៅដាច់ខ្យល់ប៉ាត់ពេលហ្នឹងទៅកើតឋានសួគ៌ឯណោះចោលឪពុកបាត់ឪពុករិះធម្មរិះធម្មដល់កូនស្លាប់មានអីយំសោកស្ដាយកូនដែរយំអូយំនៅតែយំអញ្ចឹងដល់តែយំយំទៅគេបោជាសពកូនរួចស្រាច់ហើយនឹកឃើញតែយំតែអាកលែងខ្ជុងគេបោជាខ្មោចនឹងរាល់ថ្ងៃយំអោបតែខ្ជុងហ្នឹងចេះតែពីយំយំទៅដល់អាកូននឹងកើតជាទេវតាទៅហើយអង្គុយមើលពីលើមកយីឪពុកអញវរហើយបើបនធ្វើទិសឲ្យអញមិនទាំងបានធ្វើផងខ្លួនគាត់ក៏មិនបានធ្វើទៀតបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យសម្បត្តិនឹងទាំងអស់មុខក៏ទៅនរកទៅប្រែតហើយហើយបើចឹងទៅជួយឪសិនចោះមកវឹងព្រែកលាជាកូនក្មេងមួយពុកអង្គុយនឹងតានឹងយំដែរយំមកជាហៀងម្នាក់តានេះយំមកខាងកូននឹងយំមកខាងយំមកយំយូរងាកមើលមុខគ្នាភ្លឺភ្លឺចាស់ឯងក្មេងយំដាក់ទល់មុខគ្នាយំចុះយំឡើងងាកសួរហ្មងតានឹងសួរថាចុះណាឯងនឹងមកពីណាមកយំថៃដែរឯណោះចុះអ៊ំឯងនឹងយំថៃដែរ
ថាបានជាខ្ញុំយំណាព្រោះកូនខ្ញុំនឹងវាស្លាប់ទៅខ្ញុំយំស្ដាយកូនខ្ញុំមួយឯងនឹងមួយយំថៃកូននឹងថាបានជាខ្ញុំយំណាខ្ញុំចង់បានព្រះអាទិត្យមកខាងព្រះច័ន្ទមកខាងខ្ញុំមកធ្វើកងអាទេខ្ញុំហើយបើវាមិនយំបានសោះនឹងបានតែខ្ញុំយំស្ដាយចង់បានមកគូនឹងយកមកធ្វើកងអាទេតានឹងស្ដីឲ្យថាឈួតយំទៀនរបស់ដែលមិនតំណងរបស់ដែលគេមិនគប់បីយកបានឯងយំចង់យកមកធ្វើកងអាទេប្រាថ្នាដូចណាឯងអញ្ចឹងមានតែឈួតទេស្រាប់តែកូននឹងថាវិញអូរបស់ខ្ញុំមើលឃើញឲ្យតឡាំងប៉ុណ្ណឹងខ្ញុំចង់បានថាខ្ញុំឈួតហើយចុះរបស់ល្អមវិញកូនស្លាប់ទៅគេបោជានៅសលផេះហែងខ្ជុងប៉ុណ្ណឹងមើលកូនមិននឹងឃើញផងមិនឈួតជាងខ្ញុំទៀតហ៎អឺបើគិតអញ្ចឹងមែនបើអញ្ចឹងទេអីចុះណឯងមកពីណាឯងក៏ចេះម្លេះថានឹងឯងខ្ញុំនឹងឯងជាកូននោះហ៎កូនខ្ញុំទៅកើតជាទេវតាខ្ញុំចុះមកបញ្យលប្រាប់ទេខ្ញុំនឹងទេវតាណាអើទេវតាស្អីលឺគេថាអ្នកទៅកើតឋានសួគ៌តោះឲ្យធ្វើបុណ្យធ្វើទានហើយឯងដែលឃើញធ្វើបុណ្យផងឃើញតែរត់លេងរាល់ថ្ងៃស្លាប់ទៅទៅបានទេវតាឯណាកូនណាខ្ញុំធ្វើបុណ្យធ្វើឯណារៀបស្លាប់ទៅខ្ញុំមានគុណប្រពុតជាអារម្មណ៍ខ្ញុំបាននមស្ការថ្វាយអង្គមប្រពុតណានិយាយរឿងរ៉ាវប្រាប់ចប់គប់គ្រប់ហើយទៅក៏លាឪត្រឡប់ទៅវិញឪឯនេះមិនតាន់ចូលចិត្តទេទៅសួរព្រះមើលសិនដើរទៅឯវត្តថ្វាយអង្គមបបពិតព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់បានធ្វើបុណ្យអីផងចេះតែមានគុណប្រពុតជាអារម្មណ៍រាល់ថ្ងៃអញ្ចឹងស្លាប់ទៅបានទៅកើតឋានសួគ៌មែនទេព្រះអង្គបងថាយីអតិនបបកៈព្រាមខែងណឯងជួបកូនណឯងផ្ទាល់ហើយតើនិយាយគ្នាដឹងរឿងអស់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតហាបងនៅឯនេះសោះព្រះអង្គដឹងដែរអូបើអញ្ចឹងមានព្រះអង្គត្រាស់ដឹងមែនអញ្ចឹងហ៎អូត្រាស់ដឹងពិតប្រាកដមែនព្រះអង្គនៅឯនេះសោះដឹងដែរណែពីដើមមកនៅស្ទើមិនទាន់ជឿថាព្រះអង្គត្រាស់ផងញោមណាហើយអញ្ចឹងបានជ្រះថ្លាពីពេលនឹងមកប្រែคลายខ្លួនចេះធ្វើបុណ្យអត់ទិសជូនអ្នកស្លាប់អ្នកស្លាប់ពិតជាមានកំណើតថ្មីអញ្ចឹងញោមអើយឈ្មោះកូនថ្មីមួយនោះມັນរឿងកូនស្លាប់ទៅហើយມັນទៅដើររកគ្រូឲ្យប្រោះកូនឲ្យរស់បីតកូនទៅទៅដល់រកព្រះឲ្យជួយប្រោះកូននឹងឲ្យរស់ព្រះអង្គថាអើទៅសុំគ្រាប់ស្ទីគេមកព្រះណាដែលគ្មានមនុស្សស្លាប់សោះសុំឲ្យបានមកសុំឲ្យបានមកទូកដៃឬមកក្តាប់យកមកព្រះអង្គយកមកផ្សំឆ្នាំឲ្យរស់ដើរទៅសុំគ្រាប់ស្ពៃអាទេណាដែលគេគ្មានស្លាប់ទូអាទេហ្នឹងមានមនុស្សស្លាប់ដែរគេថាមាននិយាយខ្ញុំទៅមិនស្លាប់ហើយសុំឲ្យដើរទៅទៀតផ្ទះមួយទៀតផ្ទះហ្នឹងមានមនុស្សស្លាប់ដែរតាខ្ញុំទៅមិនស្លាប់ទៅខែមុនក៏មិនសុំឲ្យទៅផ្ទះមួយទៀតទៅផ្ទះនេះមានមនុស្សស្លាប់ដែរថាមានហើយគេសួរថាអីចោលនាងឯងទៅរកផ្ទះណាដែលមិនធ្លាប់ស្លាប់ថាទៅរកសុំគ្រាប់ស្ពៃផ្ទះនោះយកមកផ្សំធ្វើឆ្នាំឲ្យកូនបានព្រះអង្គបានគេបញ្យលប្រាប់នាងយូរទៅនាងយល់ផ្ទះណាក៏គេចមិនផុតពីស្លាប់ដែរអញ្ចឹងហើយពិចារណាមែនទែនទៅស្លាប់ហើយកើតហើយស្លាប់វាជារឿងធម្មតាបើអញ្ចឹងទេជ្រះថ្លាយល់ច្បាស់ក្នុងធម៌លែងខ្វល់ខ្វាយរឿងជប់ប្រោះឲ្យកូនរស់ទៅថ្វាយអង្គមដកពាក្យពីព្រះអង្គវិញលែងឲ្យកូននឹងជប់លែងឲ្យកូននឹងប្រោះឲ្យរស់អីមិនបាច់ទេជ្រះថ្លាហើយកាលណាតកើតមកស្លាប់ហ្នឹងទូនីតិអ្នកនៅរស់មានតែធ្វើបុណ្យឧទ្ទិសជូនទៅអញ្ចឹងឯងណាញោមការធ្វើបុណ្យឧទ្ទិសជូនទៅនេះមានវិធីដែលត្រូវអាចទទួលបានពុទ្ធបរិស័ទកំណើតសត្វខ្លះអាចទទួលផលនឹងតាមផលឧទ្ទិសកំណើតសត្វខ្លះអាចទទួលផលនឹងដើរហិតដើរលិតដើរស្រូបដើររឹសបរិភោគបានអញ្ចឹងបានជាមានវិធីក្នុងការធ្វើទក្ខិណានុប្បទាននឹងលោកអាចារ្យតែងមាននិមន្តប្រសងមកផងមានវេមានឧទ្ទិសផងហើយមានអកតោងបាយដាណោះមួយទៀតអកតោងបាយដាហ្នឹងបើសិនជារាប់បាតខាងដើមគេដាក់តួអង្គពុទ្ធ
ពីច្រើនដាក់ផ្ដាល់មួយដល់អាចង់កតុយគេមានអាកតោងមួយដាក់ស្លឹកចេកអាកតោងហ្នឹងគេឲ្យចាប់ដៃឆ្វេងដាក់ទៀតមិនឲ្យដួសដោយស្លាបព្រាទេហើយក៏មិនឲ្យចាប់ដៃស្ដាំទៀតឲ្យចាប់ដៃឆ្វេងព្រោះថាដៃឆ្វេងហ្នឹងជាដៃលៀងរបស់មិនស្អាតដៃកាន់របស់មិនល្អហើយអញ្ចឹងទេពួកប្រែតអមនុស្សអសូរកាយមួយចំនួនគ្នាមានកម្មមានពៀបើសិនជាយើងដាក់ស្លាបព្រាកាន់ស្មើនឹងព្រះស្មើនឹងភិក្ខុសង្ឃគ្នាមានកម្មទទួលអត់បានរឿងរ៉ាវនេះមានបញ្ជាក់ក្នុងអត្ថកថាបញ្ជាក់ប្រាប់ពីមានកំណើតមួយចំនួនដែលត្រូវទទួលហັດទទួលលិទ្ធទទួលស្រូបរបស់ទាំងនឹងបានញោមណាអាត្មាសំដែងប្រាប់ពីកំណើតអមនុស្សនឹងបន្តិចប្រែត2នាក់3នាក់ម៉ែកូនត្រូវកើតជាកំណើតដល់រើសចំណីអាហារមូលិមួករបស់គេចោលកលែងសាកសពចឹងបានកលែងណាមានខ្មោចងប់តៃហោងគេល្បីថាអូខ្មោចលងប៉ាកែណាតែនឹងតាមពិតមិនខ្មោចយីណាមកលងទេគឺពួកអមនុស្សពួកប្រែតពួកព្រាយពួកបិសាចវាមកស៊ីរបស់នឹងមហិតមលិតមកស្រោបទៅវាឃើញយើងទៅក្បែរខ្លាចយើងតែដើមទៅក៏សំដែងរិទ្ធឲ្យយើងរត់អស់ទៅហើយយើងចេះតែប្អូនប្រាប់គេថាខ្មោចលងអញ្ចឹងទៅជួនកាលប្រែតគ្នាគ្មានលងឯងគ្នាបង្ហាញឲ្យឃើញមុខគ្នាវាអាក្រក់អញ្ចឹងឯងនេះរត់ចងប់អញ្ចឹងបានជាប្រែតនឹងនេះឲ្យយើងឃើញឯងគ្នាមានលងឯងគ្នាមុខគ្នាអញ្ចឹងស្រាប់ហ្នឹងពុទ្ធបរិស័ទដើររើសបដើកូនដើររើសអីអីស៊ីស្រាប់តែរោមតាន់បានមកដល់វត្តចិត្តពុនឃើញមនុស្សជុំជុំនឹកថាគេមុខតែចែកអីគ្នាស៊ីយើងទៅទៅលោបានអីជ្រុះរុះហូបបដើមក3នាក់ម៉ែកូនប្រពុតកំពុងសំដែងធម៌ទេសនាប្រែតមកដល់ឈរស្ដាប់ធម៌ស្ដាប់ជក់ធម៌ព្រះអង្គដូរធម៌ពីមនុស្សសំដែងឲ្យប្រែតស្ដាប់ម្ដងប្រែតម៉ែនឹងឈរស្ដាប់ឲ្យត្រឹមអញ្ចឹងទៅស្រាប់តែកូននោះអាកូនពៅនោះវាយំហ្មងយំថាម៉ែម៉ែនៅឈរស្ងៀមធ្វើអីកូនឃ្លានណាអាភ្លើងធៀបនឹងវាដុតរោលពោះនឹងឲ្យឃ្លានទៅទៅរកអីហូបដល់អញ្ចឹងទៅញោមហើយស្រាប់តែម៉ែនឹងលួងថាកូនឲ្យម៉ែស្ដាប់ធម៌សិនណាកូនដែលយើងនេះមកកើតជាប្រែតអត់ចំណីអាហារទាំងម៉ែទាំងកូនហ្នឹងពីព្រោះអង្កាលយើងនៅជាមនុស្សហ្នឹងមិនដែលអើពើធ្វើបុណ្យអីគេទេបុណ្យក៏មិនធ្វើទានក៏មិនធ្វើសាលក៏មិនធ្វើធរអាក៏មិនស្ដាប់បានជាគេស្លាប់ទៅគេកើតជាទេវតាជាមនុស្សលន់ឯងមកកើតប្រែតទាំងម៉ែទាំងកូនអត់បាយអញ្ចឹងហើយអញ្ចឹងបើយើងអត់ជាតិនឹងហើយកុំឲ្យអនាគតទៅយើងនៅកើតប្រែតមកអាយុទៀតឲ្យម៉ែស្ដាប់ធរសិនទៅណាកូនកូនបងឮអញ្ចឹងទៅជួយលួងអើអូនឯងកុំយំឲ្យម៉ែស្ដាប់ធម៌សិនទៅព្រោះតែយើងមិនបានស្ដាប់ធម៌បានជាយើងមកកើតក្នុងកំណើតប្រែតលំបាកវេទនាអញ្ចឹងលួងអញ្ចឹងទៅកូនក៏ស្ងៀមព្រមឲ្យម៉ែស្ដាប់ធម៌ម៉ែនឹងស្ដាប់ទៅព្រះអង្គដាក់ធម៌ឲ្យប្រែតស្ដាប់សម្រេចដល់សោតាប្រែតក៏បានដល់សោតាដែរណាញោមបានដល់សោតាហើយទៅចាប់ពីពេលនោះមកប្រែតនឹងក៏ចេញដំណើរទៅរកអីហូបបានអាហារហូបធម្មតាយើងនឹកឃើញពាក្យប្រែតនឹងនិយាយមួយម៉ាត់ដែលគួរឲ្យស្ដាយទេថាមកទៅពីយើងកាលនៅជាមនុស្សមិនដែលបានស្ដាប់ធម៌មិនដែលបានធ្វើបុណ្យទានបានមកកើតជាប្រែតញោមឃើញទេនឹងឲ្យគួរនឹកសង្វេគណាស់អីចឹងយើងគិតឃើញពុទ្ធបរិស័ទទាំងអស់កំណើតនេះហើយដែលអាចមានជាអមនុស្សនៅលើផែនដីដែរនៅក្នុងអត្តកថាមួយទៀតនិយាយពីប្រធារមអង្គនិមន្តចូលទៅក្រុងអនុរាធៈដើរទៅតាមផ្លូវញោមស្រាប់តែកូនអមនុស្សស្រែកថាលោកម្ចាស់
លោកម្ចាស់អើយឃើញម៉ែខ្ញុំកណាប្រាប់ផងថាខ្ញុំកណាហ្នឹងអាអូនវាយំខ្លាំងឃ្លានណាស់សូមឲ្យលោកម្ចាស់ប្រាប់ដល់ម្ដាយផងយកអីមកឲ្យអូនហូបឬស្នោក្មេងយំហើយអាបងនិយាយប្រាប់ប៉ុន្តែមើលមិនឃើញលោកថាអាត្មាមើលឯងមិនឃើញបើមើលមិនឃើញផងប្រែតហ្នឹងយកប្រទាលប្រហោងមូលឡាំងប្រែថារឹសឈើអីចម្លែកម្ដុំមកដាក់សងដៃលោកស្រាប់តែលោកមើលឃើញថាកំណត់នៅលើដីនេះមានកំណត់ផ្សេងពីមនុស្សនោះរាប់ម៉ឺនរាប់សែនញោមដើរប្រងព្រៀតខ្លះដើរហត់ដើរលិតដើរស្រូបកន្លែងនេះកន្លែងនោះអូជិះមិនឈ្នះទៅដល់ឡាផ្លូវបំបែកមួយនោះក៏ពងតែដើមគ្នាបញ្ញាយស៊ីអាដេញសក់សាត់វាកើតវាកើតកូននៅតែនឹងជ្រុះសក់មកនាំគ្នាទៅរើសទៅដើមគ្នាស៊ីលោកក៏ស្រែកប្រាប់ថាណែវើយ៉ាងណាមានកូននៅផ្លូវកែងខាងនោះណាកូននោះវាឃ្លានណាថាយកអីទៅឲ្យវាស៊ីផងប្រែតងាកមកស្រចុះលោកតាមិនក៏មើលគេឃើញនេះវាឲ្យមើមឆ្នាំស្អីនេះមកអាត្មាពួកប្រែតរត់ព្រូមកតែដើមយកពីដៃលោកវិញលោកក៏មើលលែងឃើញទៅចាអីចឹងបាននឹកឃើញថាកំណើតនៅលើលោកនេះណាមានច្រើនណាស់មិនដឹងម៉ែគេមិនដឹងម៉ែយើងទេដែលទៅកើតនោះញោមអ្នកឃើញអាមែនតែនទៅបើមានធម៌កតញ្ញូពិចារណាមើលទៅជួនកាលឪពុកម្ដាយទៅនរកទៅប្រែតដើមហេតុមកទៅពីព្រោះកូនយើងនឹងជាខ្សែជាចំណងចងពុកចងម៉ែមមណាស់ចំណងឥតខ្សែនឹងចងម៉ែតាំងពីតូចរហូតធំតាំងពីយើងនៅក្នុងផ្ទៃម្លេះចងគាត់ចង់ទៅសិលចង់ទៅទៀនធ្វើបុណ្យទៅឯណារួចពោះប្រប៉ិនកជើដល់តែប្រសូតបុតមកហើយគេប្របួលទៀតទៅសិលទៅបុណ្យទៅទៀនទៅមិនរួចទេកូនខ្ចីប្របួលខាងឪនោះមកនោះសម្លាញ់យើទៅបុណ្យវត្តនេះវត្តនោះទៅមិនកើតទេម៉ែវាកូនខ្ចីទៅឯណារួចហើយដល់តែកូននោះធំបន្តិចគេប្របួលចូលសិលចូលល្មិចមាត់អីលហុងអត់អីឲ្យវាស៊ីណែឥឡូវទៅរកអីអីមកឲ្យវាស៊ីទំនុកបំរុងទាំងម៉ែទាំងឪខានរហូតឲ្យកូនរៀនកាន់តែខ្ពស់អស់លុយកាន់តែច្រើនដល់ទៅពេលកូននោះពេញកំមពេញកំឡោះចង់ឲ្យកូនរៀបការកូនខ្លះតម្រឹះទៅទៀតខ្ញុំបើមិនបានអាចារ្យនេះបើមិនបានភ្នួងនោះបើមិនបានភ្លេងនេះខ្ញុំមិនការទេម៉ែនឹងរត់លាក់លាក់ខ្ចីលុយគេទៅរកភ្នួងនេះរកអ្នកថតនោះរកអាចារ្យនេះតាមកូននោះភ្លេងនោះទៀតហើយចឹងការឲ្យកូនសុខស្រួលម៉ែឪដើរទៅសងបំណុលគេអីក៏មិនថាដែរកូនខ្លះទៀមម៉ែអើយខោអាវចោះគេមិនចោះទេសម័យថ្មីហួសសម័យម៉ែម៉ែនឹងបាត្រូវជឹងរុកលក់ទិញឯកូនណាបាន2 3កាផ្លែឯងខ្លួនឯងនេះមួយចកេះនឹង2 3ឆ្នាំមួយចកេះឆ្អែងខ្លួន2 3ឆ្នាំកូននឹងមួយឆ្នាំ2 3កាផ្លែទិញឲ្យទៀតកូនដូរម៉ូតម៉ែស្បែកជើងទិញស្បែកជើងចូលគេមិនចោះទេអាហ្នឹងអើយកស្បែកជើងម៉ូតស្ទៀងមកទៀតម៉ែនឹងទិញឯកូនបានទៀតណាខ្លួនឯងនឹងពាក់មកគូចងខ្សែពាក់ឆ្កែពាន់ប្រមាណដងហើយនៅតែមិនទាន់បោះចោលផងដាច់តខ្សែទៀតកូនខ្លះទៀតទិញកង់ទិញកង់ឲ្យកូនម៉ែដើរកូនខ្លះទៀតទិញម៉ូតូទៅរៀនអាម៉ែនេះបាជឹងរុកបាស្រូវលក់ឲ្យគេសុំសុំលេចកាត់បិចបោចទិញម៉ូតូឲ្យកូនខ្លួនឯងជិះអាកង់កាចាស់ទៅវត្តតំមដល់វត្តធ្លាក់យវៈដាក់ប្រឡាក់ដៃឲ្យខ្មៅងីងសពបែបយ៉ាងទាំងអស់ដើម្បីកូនម៉ែឪហ៊ានតស៊ូណាញោមឲ្យកូនរៀនសូត្របានខ្ពស់លក់អស់ឲ្យបេះបោចឲ្យជុំវិញដាំបន្លែដាំមនុងដាំទ្រពម្ទេសខ្ទឹមអីលេចកើតបេះបោចលក់ដូរបានកិច្ចកាចប់ផ្ញើទៅឲ្យកូនបានរៀនបានសូត្រកូននេះនោះបានតែបានលុយមកត្រួមត្រួតកាតទូរស័ព្ទមកយកពីសិលឹកអីផងមិនដឹងជើងកើតទៅដើរលេងលបែងជាពាក់គេលេចកើតទៀតនឹងមកកោះរស់ឲ្យម៉ែនេះក៏អសងគេមកស្ដីឲ្យម៉ែច្រាតច្រែតទៅទៀតម៉ែកំឲ្យដឹងខ្លួនបានលុយកាក់បន្តិចទៅរីថាំទុកឲ្យវារៀនសូត្រទីបំផុតវាប្រហិនលុយឯងហើយឲ្យគេមកស្ដីឲ្យឯងទៅទៀត
សពបែបយ៉ាងតស៊ូឲ្យទៅរកស៊ីឆ្ងាយលីរែកទូសែងឲ្យគេឱនក្បាលទៅត្រកគេស្ដីគេជាដូចកែដូចឆ្មាយ៉ាងណាឱនក្បាលបង្ហូរញើសក្រោមកម្ដៅថ្ងៃដើម្បីយកលុយយកកាក់មកចិញ្ចឹមទំនុកបំរុងកូនបាន100មរៀលមកកាក់មកសែនបត់ទុកក្នុងកញ្ចប់ឆ្នាំកត្រកស្លាជាកម៉ាស្រោមខ្នើយអត់ហ៊ានចាយទេបើហ៊ានកូនយំទាណាខ្លួនឯងឃ្លានហោទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានទិញមិនហ៊ានដូរទេប៉ុន្តែបើកូនយំទានំទាការ៉េមកៃទុកមិនសក់ទេអង្គុយហូតចេញពីស្រោមខ្នើយមកអង្គុយពុតពលានឹងយកទៅទិញការ៉េមកៃទិញនំឲ្យកូនទៅរស់ស៊ីខ្លះទៅរុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មបថុយជីវិតខ្លះទៀតនឹងទៅរស់ស៊ីទៅតាមទឹកតាមស្ទឹងបឹងបួជួរទន្លេសមុទ្រខ្លះទៅប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយទាំងអស់ឲ្យតែបានលុយចិញ្ចឹមកូនម៉ែខ្លះមិនម៉ាយមិនព្រឺទៅទៀតចិញ្ចឹមកូន4 5នាក់រស់ចេះតែរស់ដើរបេះតគួនបេះតគៀតផលិតជើងបកងកនិតដើរដោពហុដោជ្រក់ដោម៉ាំអំបិលប្រហុកជ្រាបជ្រប់លុយទឹកលុយពួកពីភូមិមួយទៅភូមិមួយយកអង្គយកបច្ច័យមកចិញ្ចឹមកូនរស់ឲ្យលហង់ចឹងតស៊ូណាស់ទាំងថ្ងៃទាំងយប់ធ្វើការដើម្បីកូនតើកូនមាននឹកដល់តំណែងដែរទេទាំងអស់គ្នាបើយើងនឹកឃើញថាម៉ែឪតស៊ូហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វភាពទាំងរស់ដើម្បីយកលុយកាក់ចិញ្ចឹមកូនអ្នកខ្លះហ៊ានរស់ស៊ីកេងរស់ស៊ីកັບលັບខងវាយប៉ដកពូតកំប៉ងបតោងពលើភ្នែកជីងពូតគេកុហកគេបាត់គេមកកាក់មកចាប់មកសែនយកលុយមកចិញ្ចឹមកូនកូនមានមោះមីភ័យអសន្នបាក់បែកដៃជើងគេថាណែតលាសត្វនេះបុកជាមួយអានោះបានវាត្រូវជាអានរក់ប្រែតអីនៅម្ដុំសិនបុកបាត់ឲ្យតកូនអញជាកុំថាសម៉ោចក្អែតខ្ទួយខ្ជាតម្រៃបាក់ចកោមអស់ហ្មេចក៏ដោយតែវាលើខ្លួនកូនអញវាយឯខ្ទេចអត់ទុកទេនេះស្រឡាញ់ណាស់ជួនកាលនឹកអាណិតអាសូរកូនមកវត្តមកវាទៅវត្តទៅអីក៏មិនរួចចង់ទៅបន់គេកូនសួរម៉ែទៅណាអញទៅបន់គេស្រែអូនតិចម៉ែកុំនៅយូរទៅយប់នំបបាក់កូនចៅបារម្ភឆាប់មកមកចូលបន់ផ្លែផ្លាប់ផ្លែផ្លាប់ខ្ញុំបញ្ញាប់លីឯងបញ្ញាប់ទៅវិញទៅនៅយូរខ្លាចកូនបន្ទោអត់បានស្ដាប់ធោះអត់បានសូនមុនអីគេទេហ្នឹងហើយគេហៅថាចំណងឥតខ្សែចងពុកចងម៉ែឥឡូវគួរតែស្រាយទៅអានលោកគ្រូឲ្យគាត់បានរស់សល់រស់ទានរស់បន់ខ្លួនគាត់ផងម៉ែឪនឹងកាត់គេកាត់ខ្មាស់ដើម្បីកូនច្រើនណាស់អ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដែលជាអណិតកូននៅឯផ្ទះជួងកាលមកជួយបនគេរៀបចំផ្លែឈើនំនៃចេញទៅចុះឡើងចុះឡើងសល់បាន1 2ដាក់កប៉ៅទៅដល់ផ្ទះទៀតមកចូលបនគេនឹងឯង2000ក៏មកចានហូបបាយគេ2ពេលហើយណោះឃើញតបគេឆ្ងាញ់ពេកនឹកប្រូចទៅដល់កូននៃផ្ទះបច្ចេមកចានតាមជាការជែកផ្លូវក្រោយឲ្យកូនភ្លេចអាយកចានមកវិញទល់ថ្ងៃនេះគ្មានចង់បានអីចានមួយនឹងឯងប៉ុន្តែវាលើសថ្ងៃយូរទៅខ្មាស់គេចឹងຕົកបដោយទៅហើយជួនកាលទៀតទៅមកដើរតាមផ្លូវព្រៃចំការគេឃើញផ្លែឈើតំណាំតំណោយគេបេះដាក់កប៉ាល់យកទៅឲ្យកូនទៅដល់អាកូនឯងឆ្លោះជាមួយកូនគេកូនឯងខុសសោះទៅវាយកូនគេបន្ថែមទៀតក៏មានដែរអាកូនខ្លួនឯងណាសបោធ្លាក់ហូផត់មាត់ហើយលើកថាទៅក្អោទៀតណាញោមហេកំពុងតែហូបលក់អីឆ្ងាញ់កូនបាញ់ប្រាច់មកលើកដាក់មកជាហៀងឯងនេះដៃច្បាមលក់សិនណាទឹកព្រឹកអីសិនណាម៉ែឪហ៊ានជាមួយកូនអញ្ចឹងប៉ុន្តែបើសិនជាហូបបាយជាមួយម៉ែកូនបើម៉ែបាញ់ប្រាច់មកមិនធួឡើងចោលចានខ្ជិលលៀងផងកូនមិនងាយស្ពះមិនងាយថ្វាយអង្គមម៉ែទេថ្វាយអង្គមទុនណាជាមួយម៉ែក្មេកឪក្មេកម៉ែឪបកើតមិនសូវហ៊ានទេអីចឹងបានយើងនឹកឃើញថាម្ដាយឪពុកតស៊ូយ៉ាងហ្នឹងក្រែងលោកគាត់ឆ្លាប់ទៅទៅនរកទៅប្រេតបបប្រហែត
មកពីចិញ្ចឹមកូនបានកូនចៅគេនឹកឃើញទ្រព្យសម្បត្តិគេអាកោដីធ្លីប៉ុណ្ណេះជារបស់ណានាថាជារបស់ពុករបស់ម៉ែទុកឲ្យនឹងហើយបើអញ្ចឹងហើយយើងគួរតែនាំគ្នាធ្វើបុណ្យជូនគាត់សុំទួលនីតិជាកូនល្អអញ្ចឹងបានគេហៅថាកតញ្ញូនិច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូដូចខាងដើមមិញហ្នឹងជាតេខេណានុពទានអាត្មានឹងនិទានប្រាប់កតញ្ញូជានិច្ចត្រូវមាត់ញឹកជាងគេកូនចៅនៅជាមួយនឹងប៉ុណ្ណានិយាយខ្លះល្អអើយល្អអើយធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសប៉ុន្តែកូនកុំតូចចិត្តអីគេថាមនុស្សចាស់បេះដូងដើរញាប់តែងតែល្អអញ្ចឹងយើងចាស់ទៅក៏ដូចតែគ្នាអញ្ចឹងដែរធ្វើអីក៏មិនទៅត្រូវចិត្តដែរតែចាស់ទៅបេះដូងដើរញាប់ជាងក្មេងល្អហើយហើយល្អច្រើនណាស់ហើយបើកូននៅឆ្ងាយមកយូរយូរម្ដងជូនដល់20,000គេល្អណាស់ប៉ុន្តែកូននៅជាមួយនេះរាប់ម៉ឺនខំចាំអាចនិចនឹងបានបនច្រើនយំឯកាលកតញ្ញូមកម្ដងក៏មកឲ្យខុសខុសខ្លះអញ្ចឹងអើយអញ្ចឹងកូនអញថ្ងៃកឋិនហ្នឹងមកថ្ងៃដាក់បិណ្ឌមកអើថ្ងៃដាក់បិណ្ឌឃើញថ្ងៃភ្ជុំយ៉ាងយូរថ្ងៃភ្ជុំកូនអញមកឲ្យតែឃើញម៉ូតូបើកកាត់មុខផ្ទះដកកមកមើលហើយអើកមើលក៏លោកកូនអញអត់ឃើញកូនគេមករត់ទៅសួរអត់ឃើញទៀតកូនអញនឹងកាលបានមកឲ្យតែធូបបួងសួងជើងកាលសម្រាននៅទឹកភ្នែកហូរឲ្យជោគណឲ្យចង់ឲ្យតែកូនរស់ស៊ីមានបានសុខសប្បាយថ្ងៃភ្ជុំមិនឃើញយ៉ាងយូរកឋិនមកកឋិនអត់ឃើញទៀតចូលឆ្នាំប្រហែលមកលើកនេះចូលឆ្នាំមកមែនជូនម៉ែបាន40,000ផ្លែឈើមួយថងអរណាស់ម៉ែឲ្យពរឲ្យហូរចង់ធ្លាក់កាក់ស្លាពីមាត់ដល់ទៅហើយទៅគេជួបជុំមិត្តភ័ក្តិពួកម៉ាក់គេជួបលៀងមកប្រៅ200,000ម៉ែអត់មានចំណែនអីមិនតិចបដោយតាមទៅចុះឃើញកូនមកជុំគ្នាឯងនិមន្តលោកសូនមុនចេញបាំងស្គលឯណាណីម្ដងស្រាប់ដល់ម៉ោងសូនមុនបាំងស្គលហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយសូនមុនតែពីរនាក់យាយតាដដែលមួយថ្ងៃគេហៅទៅលេងឯនេះអើយរៀមចាក់ក្រៃហ៎មួយថ្ងៃគេហៅទៅលេងនោះវិញឆ្កែកូនវត្តឯកមួយថ្ងៃអើយភ្នំសពើភ្នំតូចទៅដងអរាញ់ដល់ឡទៅលេងឯនេះឯនោះបាត់ទៅមួយថ្ងៃទៅភ្នំថាប្តីមួយថ្ងៃទៅនេះទៅនោះស្រាប់តែចូលឆ្នាំ3ថ្ងៃក៏ឡងផុតបាត់អាថ្ងៃនេះថ្ងៃត្រឡប់ទៅវិញអាបាំងស្គលឯផ្ទះក៏មិនបានបាំងបាំងស្គលឯវត្តក៏មិនបានបាំងលុយក៏អស់ហើយដល់ថ្ងៃត្រឡប់ទៅវិញហើយបើយ៉ាងហ្នឹងម៉ែឲ្យសង្ឃឹមអីណាញោមនឹងហើយដែលហៅថាខុសហែមុនបសន្នរដូវហែមុនអាដូវត្រជាបសន្នរដូវអាដូវភ្លៀងហែមុនរដូវប្រាំងរដូវលំហើយមានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌពីរដងហ្នឹងកំភ្លេចមកបើគាត់ស្លាប់បាំងស្គលទៅបើគាត់ទៅរស់ដាំស្លោជូនគាត់ទៅគេឲ្យម៉ែហ្នឹងឲ្យពព្រះនៅរស់ហ្នឹងឲ្យពកូនប្រកែណាឲ្យរស់ស៊ីមានមានឲ្យរស់ស៊ីបានបានកុំឲ្យគាត់ឲ្យពកុំឲ្យគាត់ជេរប្រចោពីព្រោះមានរឿងគាត់ជេរប្រចោមានរឿងមួយឲ្យទៅរស់ស៊ីចំនួនម៉ែគាត់ថាកូនកុំទៅកូនកុំទៅហេចង់ទៅថាកូនកុំទៅគាត់មិនស្ដាប់ជេរមួយម៉ាត់នៃអាចោក្បីវត្តឯងគាត់ប៉ុណ្ណឹងវាមិនតាមឯងសោះអាក្បីនៅព្រៃដេញវត្តវាទៅកូនរត់ទៅដល់តែមាត់សមុទ្រមានព្រៃក្បីព្រៃស្ទុះផ្លោតចេញមកមកដេញវត្តកូននឹងមែនកូននឹងរត់លោតផ្លាញផ្លាញយករួចខ្លួនស្រាប់តែលើកដៃទៅលើម៉ែម៉ែមកឯងថាយក៏ត្រូវម៉េះជេរកូនមិញអាចោក្បីវត្តឥឡូវក្បីដេញវត្តកូនមែនលើកដៃបួងសួងទៅលើម៉ែឲ្យម៉ែបើមកឯងជេរកូនអញ្ចឹងចិត្តម៉ែឯងឲ្យកូនវិនាសមែនក្បីឯងវត្តខ្ញុំឲ្យស្លាប់ដាច់ពូជបដោយទៅប៉ុន្តែបើគាត់ជេរអញ្ចឹងហើយគាត់នៅតែមានចិត្តអាណិតអាសូរកូនទេក្បីអើយកុំអាចធ្វើអីកូនបានឡើយគ្រាន់តែប៉ុណ្ណេះក្បីនឹងវាទន់កងក់មកវិញទៅលែងដេញកូននឹងទៅបាននឹកឃើញថាអើមើលក្ដាំងសំបីគាត់ជេរគាត់ស្ដីក៏ចិត្តគាត់នៅចង់ឲ្យតែកូនសុខចម្រើនទៅដែរអញ្ចឹងពេលមានភ័យអាសន្នគេបន់ដល់ទឹកដោះម្ដាយថ្លៃ
ប៉ុន្តែមិនមែនទៅប្រចេះនិយាយឲ្យទៅជេរកូនទេណាតែត្រឡប់ទៅវិញជេរកូនសិតទៅអាចោក្បីវត្តមេចោក្បីវត្តអីវតែចេះពីណាមកថាលោកទេពង្រៀនវទៀតកូនដល់អាត្មាទៀតអត់ទេគេមកជេរទេកាយទុច្ចរិតវិច័យទុច្ចរិតមនុស្សទុច្ចរិតប្រព្រឹត្តទៅដើម្បីបាបប៉ុន្តែលើកឡើងមិញនេះចង់ថាយើងកុំឲ្យពុកម៉ែជេរចង់ឲ្យពុកម៉ែឲ្យពោចូលឆ្នាំណាញោមណាចូលឆ្នាំទាំងខ្ញុំបិណ្ឌក្តីយើងត្រូវកឹតព្រំគេថាចូលឆ្នាំកូនកបិលមហាព្រំគេមកទាំងហែកបាលព្រំជាឪពុកគេព្រំដ៏សំខាន់បំផុតមេដាបៃដានឹងហើយជាព្រំរបស់កូនណោះកូនកបិលមហាព្រំមាន7អ្នកតំណាងថ្ងៃទាំង7សុខសាអតិច័ន្ទជាពុទ្ធពហោះនឹងហើយកូននឹងដាក់វេនគ្នាទៅកុំឲ្យភ្លេចឪពុកភ្លេចម្ដាយប្រហែលនិទានថាជាព្រំណេះកូនទេវតាទាំងអស់មកគោរពឲ្យគេចុះខ្មែរយើងមានម៉ែមានឪទេមិនក៏មិនមកគោរពឲ្យម៉ែឪឲ្យពអញ្ចឹងទៅអញ្ចឹងម្យ៉ាងស្មាលាទោសយើងទៅទៀតពីដើមមកធ្លាប់ធ្វើមុខកញ្ញេកញ្ញៃកញ្ញេកញ្ញក់ដាក់ម៉ែដាក់ឪអីក្រែងលោជាប់កម្មជាប់ពៀទៅអ្នកធ្លាប់ធ្វើកញ្ញើដាក់ម៉ែកើតឡើងមុខកញ្ញើទៅធ្វើម៉េចណាណាទៅចំកញ្ញើប៉ុន្តែឯងដាំពូជកញ្ញើទុកកើតឡើងមុខឡើងកញ្ញើទៅជួនកាលទៅម៉ែស្ដីម៉ែនិយាយម៉ែថាខឹងម៉ែធ្វើមុខកលិកកលក់សម្លក់សម្លឹងដាក់គាត់ទៅជាតែសម្លក់គាត់ដាំអាពូជនឹងទុកកម្មពៀជាប់ជាពាក់កើតមកភ្នែកនឹងដើរទៅត្បូងមើលទៅឯឡាច់បាញ់មាន់ងាប់ទីដកដើមទ្រពងាប់ឯដើមម្ទេសដើរទៅក្បែរគេនិយាយជាមួយអ្នកកោភ្នែកមើលទៅអ្នកខជើងកាមិនតន់និយាយផងគេវាយពីបេដៃដែរសម្លក់អញទៅអីថាខ្ញុំមានសម្លក់ឯណាភ្នែកខ្ញុំអញ្ចឹងស្រាប់ជើងកាត់ធ្លាប់ធ្វើមាត់វិជដាក់ម៉ែកើតឡើងមាត់ចេះតែវិជទៅស្រុកគេគេមិនដឹងទៅធ្វើវិជវិជដាក់គេគេវាយប្រមាណដៃមិនវាយខ្ញុំហើយធ្វើមាត់វិជដាក់អញទៅអីខ្ញុំមានធ្វើណាមាត់ខ្ញុំវិជអញ្ចឹងស្រាប់តើវាទៅចេះអាហ្នឹងកម្មណាខ្ញុំណាធ្លាប់ស្ដីឲ្យម៉ែថាឲ្យម៉ែប្រើមកឯងមិនទៅវត្តទៅបន់អីទាំងណានៅមើលផ្ទះឲ្យខ្ញុំមើលកូនរបស់ខ្ញុំខ្ញុំទៅស្ទុំអើញោមឲ្យកើតមកជាគោជាកបីជាតម្រៃជាសេះគេប្រើអោអាទេហើយចឹងហើយបើម៉ែឪមកជួយយើងស្រាប់យើងមិនប្រើគាត់ជួយចុះគាត់ចង់មើលកូនមើលចៅស្រាច់ទៅលើគាត់កុំតែយើងប្រើហើយចឹងបានថាកាលកតញ្ញូកូនចៅជួបជុំបងប្អូនតាមកាលធ្វើបុណ្យដូចជាបុណ្យព្រះខេណានុពទានជាដើមអញ្ចឹងគេថានៃដែលធ្វើត្រឹមត្រូវតលប្រកបដោយអង្គ3និយាយជាភាសាខ្មែរទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យឧទ្ទិសទី3អ្នកស្លាប់មកទទួលហេតុអីបានជាមុននឹងវេឧទ្ទិសនឹងគេឲ្យសមាទានសិលហេតុអីបានជាសមាទានសិលឲ្យវេចាំបាច់ថាមកកលៈមកកលៈសត្វតែមានអត្តន័យញោមចាំមើលណាដើម្បីឧទ្ទិសបានផលដល់អ្នកស្លាប់ទៅត្រូវឆ្លងកាត់ធម៌4ធម៌ទី1គេហៅថាទេសុចរិតតាធម៌ទី2គេហៅថាបរិខារังមានគ្រឿងបរិខារធម៌ទី3ឧទ្ទិសសៃម៉ាំងធម៌ទី4បានប្រគេនផ្ទាល់ដៃមែនបោជនីយសម្បទាយៈទេតិអីចឹងទៅសកុសង្ឃាណังទេតិឬសង្ខមិសុបតិតេតានៃទី1សុចរិតគេថាធ្វើបុណ្យមុខស្រស់រស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតាំងបើគេហៅចូលមកប្រគេនធ្វើបុណ្យឲ្យម៉ែឪអញ្ញាមអញ្ញាមឲ្យស្រស់ស្រាយងូតទឹកឲ្យស្អាតសិតសក់ឲ្យស្អាតធូបោះស្លៀកពាក់ឲ្យល្អមកចូលមកទឹកមុខអញ្ញាមអញ្ញាមស្រស់ស្រូវឲ្យស្រស់ស្រាយឲ្យគេហៅថាម្ចាស់បុណ្យភ្នែកខ្មៅញាតិញោមពុទ្ធបរិស័ទអាហ្នឹងសបាយចូលមកទៅចូលមកសមាធិសិលនឹងឲ្យគេហៅថាធ្វើកាយវិជាចិត្តឲ្យស្អាតធ្វើកាយងូតទឹកធ្វើខ្លួនឲ្យស្អាតមិនទៅប្រព្រឹត្តអំពើបាបវាចានាំគ្នាសមាធិសិលពលពីព្រោះជាទីស្រឡាញ់ឯចិត្តយើងនឹងទៀតមិនប្រព្រឹត្តទៅដើម្បីលោភលន់ដើម្បីព្យាបាទ
នឹងបានស្អាតកាយវិជាចិត្តបានគេឲ្យសមាធិសិលមុនប៉ុន្តែអាត្មាឃើញម្ចាស់បុណ្យកូនចៅខ្លះគ្មានសមាធិអីទេអាសោតសមាធិសិលតែយាយតាចាស់ចាស់ពីរបីអ្នកនឹងអដែលបើអញ្ចឹងចាំបាច់សមាធិសិលនាំយូរទៅអីគេសមាធិសិលមុនវេគេឲ្យកូនចៅនឹងថាតាមនឹងឯងហើយចាប់តែកូនចៅមិនសមាធិសិលនឹងឲ្យដែរអត់ត្រូវទៅតាមទូនីតិនៃចក្ខុណានុប្បទានទេកូនខ្លះគេយល់ថាអេខ្ញុំមិនទាន់ថ្វាយខ្លួនផងសមាធិសិលធ្វើអីនាំមកដាច់វិញរដ្ឋបាបវាអត់រដ្ឋបាបទេក្រោយពីយើងសមាធិសិលភ្លាមនឹងយើងកំពុងតែស្អាតកំពុងតែស្អាតបរិសុទ្ធពេលនឹងយើងប្រគេនទៅបានបំច្រើនណាស់បានដល់ឪពុកដល់ម្ដាយម្យ៉ាងម្ដាយឪពុកយើងត្រេកអរថាអើកូនមានសិលអញ្ចឹងគាត់ត្រេកអរបានណាហើយបើគាត់មិនត្រេកអរគាត់ឃើញថាអឹងម៉ែអាកូនអត់មានសិលមានទានគង់ឲ្យទៅនរកដដែលមិនបាច់ទៅត្រេកអរអាហ្នឹងគាត់មិនអាចទទួលបានទេម្យ៉ាងទៀតជីវិតយើងវាមិនទៀងក្រែងលោស្លាប់ថ្ងៃណាមួយទៅធ្វើម៉េចញោមគិតមើលស្លាប់អត់រើសកលែងទេម្នាក់ឯងក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់កដាលវាលក៏ចេះស្លាប់មកបនុកក៏លើគ្នាដូចកោះពេជ្រក៏ចេះស្លាប់ដែរអញ្ចឹងអត់មានទៀងទេរឿងស្លាប់ហើយបើសិនជាអត់មានតន់មានសិលមានទៀននៅខ្លួនផងស្លាប់ទៅតែទេញោមមិនដឹងកាលបានមកមនុស្សវិញទេតោះតែយើងមានបុណ្យមានទៀនសិលខ្លះហើយអ្នកខ្លះថាទេកាន់សិលបានមិនតិចមិនទៅយប់នឹងដាច់រដ្ឋបាបអត់ទេបានមួយម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះនាយសំពៅទាំង700ទៅជួញតាមសំពៅទឹកលិចស្លាប់កដាលសមុទ្រទាំងអស់មុននឹងស្លាប់បានសមាធិសិលតែមិនតិចញោមមើលទៅកើតឋានសួគ៌ព្រូងចៅ500អ្នកគេយកទៅសម្លាប់រៀបស្លាប់មកលៀនទៅឲ្យសិលបានទៅផ្លែតបានទៅកើតជាទេវតាឲ្យព្រូងទេវបុត្រហ៎ខ្ញុំបម្រើអាណាថាបណ្ឌកសិទ្ធិបានសមាធិនៅប៉ោសុទ្ធសិលមកកណាត់យប់ស្លាប់ទៅបានកើតក្នុងកំណាត់ទេវតាទេវបុត្រដែរអីចឹងបានមួយម៉ោងពីរម៉ោងគ្រាន់បើជាងអត់សោះទៅដោះស្រាយមួយយមរីឲ្យស្រួលបន្តិចប្រយ័ត្នតែគេស្រួលយាយមកពីណាមកពីស្រែអូបានធ្វើទៀនធ្វើសាល័យនៅអត់ផងថាចាំរៀបកូនអស់ចាំចូលសិលឥឡូវរៀបមិនទាន់អស់ផងក៏ស្លាប់មកទៅពិនិត្យមើលបជីទៅអូនិយាយដើមគេច្រើនណាជេរបចោគេនឹងក៏ច្រើនដែរបនដូចតិចដល់ជូនទៅម្ដាយខាងនោះហើយតែនេះមកពីណាថាមកពីកកោះបានធ្វើបនហើយនៅធ្វើសាល័យនៅនៅផងថាចាំរៀបកូនអស់ចាំចូលសិលថាឆ្នាំក្រោយកូនគេឡើងប្រាំងគេបានប្រែគេធ្វើបច្ច័យ4ជូន1ឥឡូវមិនទាន់ដល់ថ្ងៃបច្ច័យ4នឹងហ្មងស្លាប់មកទៅពិនិត្យមើលទៅអូធ្វើបាបច្រើនណាស់បានបនតិចពេកអញ្ចឹងជួយអត់ទាន់បានឯងដែរខាងនេះញោមមើលក៏ដែរហើយសួរទៅនេះមកពីណាដែរខ្ញុំមកពីម៉ោងមកពីស្រែអូហើយបានធ្វើសិលធ្វើទៀននេះដែរខ្ញុំបានសមាធិសិល2ម៉ោងនឹងកាលបនឲ្យម៉ែខ្ញុំនឹងអាចារ្យហៅទៅសមាធិសិលអង្គេសមាធិសិលបានមកកណាត់យប់ដល់យប់ទៅដាច់វិញដែរអើបាន2ម៉ោងគាត់បាជាងអត់រុញមកខាងនេះអាចរួចខ្លួនដែរថាញោមអញ្ចឹងមួយម៉ោង2ម៉ោងគាត់បាជាងអត់ញោមសមាធិនៅថ្ងៃទី1ណាសមាធិសិលឯបន្ទាប់ពីសមាធិសិលនឹងមកទៀតកូនចៅគេពេលគេវេនឹងកាលពីអតិពេសោស្វាខាតោគេសោតទាំងហែគ្នាស្មើគ្នាឲ្យដល់ទៅវេមិនក៏ម្នាក់ចេញថាឲ្យប្រមាណអ្នកថាតាមនឹងធ្វើអីគេថាឲ្យកូនចៅថាតាមពេលព្រោះអាចារ្យព្រះថាគ្រូហើយគ្រូនឹងគាត់មកបង្រៀនកូនចៅហើយណាកូនចៅគេអត់ទិសគេធ្វើអីចេះគេលើកអីចេះចាំថាតាមមកតែយើងថាតាមទៅប៉ុន្តែអត់ផងជួនកាលថាតាយាយតាប្រមាណអ្នកកូនចៅម្ចាស់បុណ្យអត់មានថាផងមិនត្រឹមតែមិនថាទៅទៀតមិនដឹងនៅឯណាផងទៀតនឹងអានឹងយ៉ាប់ត្មងដល់តែម៉ោងវេម៉ោងប្រគេនបាត់កូនបាត់ចៅបុណ្យនឹងយ៉ាប់ពីព្រោះអីចេះតែកេណានុប្បទានណាញោមជួយចាំទាំងអស់គ្នានៃសំខាន់បេះដូងរបស់បុណ្យចំណុចខ្លឹមរបស់បុណ្យនៅត្រង់3ចំណុចទី1គឺម្ចាស់បុណ្យចូលប្រគេនហ្នឹងឯងគេហៅថាពោជនីយសម្បទាយៈ
ទី2គឺម្ចាស់បុណ្យឧទ្ទិសនឹងឯងគេហៅថាទាយិកាហ្នឹងឧទ្ទិសសេនអ្នកមិនមែនអាចារ្យអ្នកឧទ្ទិសទេបើអាចារ្យអ្នកឧទ្ទិសបលីគេថាអាចារ្យាហ្នឹងឧទ្ទិសសេនអ្នកហើយបើភិក្ខុសង្ឃអ្នកឧទ្ទិសគេថាភិក្ខុសង្ឃហ្នឹងឧទ្ទិសសេនអ្នកប៉ុន្តែនេះមិនមែនអញ្ចឹងទេគេថាទាយិកាហ្នឹងឧទ្ទិសសេនអ្នកអ្នកឲ្យនឹងឯងអ្នកឧទ្ទិសគឺម្ចាស់បុណ្យនេះអ្នកឧទ្ទិសហើយអញ្ចឹងបានន័យថាអាចារ្យអានឈ្មោះមកណាត់ព្រឹកក៏អត់មានប្រយោជន៍ទេគ្រាន់តែជួយដាស់តឿនតែប៉ុណ្្នឹងទេប៉ណ្ណាបើកូនចៅមិនឧទ្ទិសមិនបានទេអញ្ចឹងគំរូតតាទួតយីទួតតាលាយីគ្នាដែលយើងស្គាល់ឡើងឲ្យហៅគ្នាប្រមូលគ្នាមកទទួលមកអានឹងបានដល់គាត់ហើយញោមណាហើយអញ្ចឹងន័យទី2អ្នកនឹងឧទ្ទិសន័យទី3បានអ្នកស្លាប់នឹងមកទទួលត្រេកអរហើយយើងគិតមើលណាញោមប៉ណ្ណាលវលក៏លវលចោះលៃអាមិចប៉ប៉ណ្ណឹងក៏មកឲ្យលវលប្រយ័ត្នទៅដល់ម៉ោងប្រគេនម៉ោងឧទ្ទិសនឹងអត់ឃើញអានឹងយ៉ាបិចបុននឹងសួរថាបានដែរបានអាមិចបានតែអ្នកធ្វើទេអ្នកស្លាប់អត់អាចទទួលបានទេបើយើងមិនបានឧទ្ទិសនោះបានតែអ្នកធ្វើនឹងឯងអ្នកស្លាប់អត់បានទេអញ្ចឹងអាណិតលោកអាចារ្យឲ្យដល់ម៉ោងវេម៉ោងឧទ្ទិសហើយណាម្ចាស់បុននៅណាកូនចៅមកបានមួយងាកក្រោយមិនទោះណាមកទៀតទៅខ្ញុំទៅហៅចេញទៅវឹងបាន2បាត់អាអ្នកដើមនឹងទៅទៀតទៅហៅមកទៀតហៅចុះហៅឡើងមើលនាឡិកាកាលណាខោចម៉ោងទៅមួយបាត់2ទៅ2បាត់1មកលើកក្រោយមុខរៀងក្រហមទីមកស្ដីឲ្យអាចារ្យហ្មងហ៊ីឯងថារមកជាមុខជាមាត់នាំគ្នាវេទៅប្រគេនទៅទិសទៅភឿមកក៏ក្រឹកអីនោះខ្ញុំឯនោះការងារខ្ញុំមកកណោឯនោះហើយប៉ណ្ណឹងអ្នកឲ្យធ្វើមកកើតអីអេហើយយកមកជាមុខជាការចាំតែខ្ញុំធ្វើទៅប្រគេនទៅអាវាចឹងទៅវិញមានអីអាចារ្យធ្វើចេះតែបានហើយក្រែងអាចារ្យស្ពីបុណ្យនៅផ្ទះអស់អត់ខ្លួនឯងទៅគេលោកអាចារ្យយកបុណ្យអស់អញ្ចឹងគាត់ធ្វើចេះតែបានហើយប៉ុន្តែក្រែងមិនបានដល់ឪពុកដល់ម្ដាយយើងបានគាត់ចេះតែហៅមកហ្នឹងពីព្រោះគាត់ដឹងថាឲ្យយើងចូលប្រគេនអញ្ចឹងសរុបលទ្ធផលលបុលប៉ុណ្ណាដោយសុំច្បាប់គេ10នាទីមកឬ5 10នាទីតែមកផ្លែតគ្រាន់តែមកវេប្រគេនឧទ្ទិសអីហ្នឹងចប់សពគ្រប់ទៅទៅចោះហើយប្រគេនភ្លាមក៏មកចេញផ្លែតមានអ្នកខ្លះប្រគេនភ្លាមអង្គុយមិនតន់ទៅផងចេះយំចិត្តយំចាញ់ទៅវិញបាត់ហើយវល់គេពិបាកហៅហើយចេះដូចជាញាតញោមម្ដាយនៅឯបាត់ដបងញោមផ្ញើផ្លែឈើមកស្បោងតាមឡាននោះក្បែរវត្តកកោះបកដៃឡានក្រុងដាក់ឲ្យឈប់ពឹកដាក់ផ្លែឈើចូលឡានទៅឲ្យម៉ែខ្ញុំឡានបើកទៅដល់បាត់ដបងដឹងម៉ែនៅណាដឹងឡាននឹងម៉ែនឹងឈ្មោះអីនឹងនៅផ្ទះលេខប្រមាណអញ្ចឹងគេយកទៅឲ្យណាណាມັນគេមិនដឹងມັນគេហូបខ្ទេចអញ្ចឹងយើងអញ្ចឹងដែរចូលមកប្រគិនពឹបពឹបមិនដឹងឲ្យទិសបញ្ជូនទៅពីណាលោកឆានអស់ទៅមិនដឹងឲ្យទៅពីណាហើយអញ្ចឹងតោះឲ្យយើងនៅផ្ដឹងខ្សឹបខ្សៀវសិនអ្នកបនធ្វើនឹងសូមមកទិសដល់យាយនេះតានេះឈ្មោះអីចេះចឹងអានឹងបានគេដឹងថាអាបននឹងគេធ្វើទៅឲ្យយាយនេះតានេះដូចយើងផ្ញើរបស់អញ្ចឹងអ្នកខ្ញុំដាក់ទៅនឹងឲ្យម៉ែខ្ញុំឈ្មោះនេះនៅផ្ទះលេខប៉ុណ្ណេះអានឹងបានគេរកឃើញអញ្ចឹងបានន័យថាប្រគិនហើយកុំអាលដាក់ផ្ញើឲ្យយើងប្រាប់អាសយដ្ឋានសិនបានន័យថាយើងនឹងឧទ្ទិសឲ្យចំឈ្មោះគាត់អីស្រួលបួលសិនទៅចាំចាញ់មិនអញ្ចឹងឯងញោមណាអញ្ចឹងនឹងន័យទី2សមាណែធរទី3យើងនាំគ្នាធ្វើកាយវិជ្ជាចិត្តឲ្យវេថាតាមលោកអាចារ្យអញ្ចឹងនឹងធ្វើកាយអសុចរិតហើយបានមានគ្រឿងបរិក្ខារនៅក្នុងដៃទី2ឯទី3តាំងចិត្តផ្គងចំពោះមេត្តាបិតាទី4យើងបានប្រគេនផ្ដោដៃបានមែនបានឧទ្ទិសទៅបានអញ្ចឹងលពលប៉ុណ្ណាគួរអនុគ្រោះមកមួយផ្លែតអ្នកធ្វើបុណ្យមិនឧទ្ទិសអញ្ចឹងមានហើយពីជំនាន់ព្រះនោះញាតិរបស់ពឹមវិសាធ្វើបុណ្យញោមនៅកាលនោះមកយំរឿងប្រែតខ្ញុំបិណ្ឌមកយំទៅស្វែងទៅស្វោចពេញទៅក្រុងរាជគ្រឹះជុំវិញវាំងពឹមវិសាឆ្ងល់ណាស់ស្អីចេះព្រលឹមឡើងទៅសួរព្រះអង្គថាញាតិរបស់ព្រះអង្គមករកចំណីអាហារឲ្យព្រះអង្គជួយផងធ្វើបន់ឲ្យគ្នាអត់ចំណីអាហារប្រមាណចំនួនប្រពុតឲ្យពឹមវិសាធ្វើបន់ដែរអាងតែខ្លួនឯងស្ដាច់
បាច់ចាំគ្រប់បាច់ចាំចូលប្រគិនចូលវាទិសអីទេចិត្តទៅធ្វើទៅស្រាប់តែយប់ឡើងប្រែតមកយំទៀតអាដែលទៅសួរព្រះទៀតព្រះអង្គឲ្យធ្វើបន់អស់មកកណរឲ្យមិនក៏នៅតែយំបានលោកប្រាប់ថាមហារាជធ្វើមែនបន់ហ្នឹងប៉ុន្តែមហារាជមិនបានទិសឯណាមិនបានចូលប្រគិនផ្ទាល់ឯណាអញ្ចឹងកំណើតគ្នាជាបរៈតតតោមិនអាចទទួលផលទិសមិនអាចទទួលផលយកស្រាប់បានទេតលទិសអញ្ចឹងតើតែធ្វើម្ដងទៀតឧទ្ទិសនៃខ្ញុំណាអញ្ចឹងកំណត់ជាបរៈតតោបជីវីតើយើងឧទ្ទិសទាំងអស់គ្នាបានអានឹងអាត្មាសម្ដែងប្រាប់ពីនៃទេខេណានុពទាននឹងអញ្ចឹងបើមិនឧទ្ទិសមិនបានទេមានក្នុងកូពីផ្ដាំផ្ញើច្រើនណាស់ដាក់មកអញ្ចឹងអ្នកខ្លះឃើញប្រែតមកបង្ហាញហុចឲ្យទៅហុចបាយទៅគ្នាចាប់យកទៅជារបស់កដៅជារបស់ឆេះយកអត់បានទេបានឲ្យយើងចូលមកឧទ្ទិសជូនដល់ឪពុកម្ដាយយើងអានឹងទៅបានផលប្រយោជន៍ទៅគាត់វាមានរឿងរ៉ាវជនជាតិចិនអាត្មាដែលនិទានជូនញាតិញោមមុនណាប៉ុន្តែគាត់នៅបច្ចៈបន្ថែមទៀតពីព្រោះអត្តន័យនឹងល្អហើយងាយស្ដាប់យល់ដល់ក្មេងតែជនជាតិចិនថាកែនោះមិនស្លាប់ចោលទៅដល់តែស្លាប់ទៅទៅចោលទ្រព្យសម្បត្តិអស់កូនបានឡើងធ្វើថាកែនោះបានឡើងធ្វើថាកែទៅនឹកឃើញឪពុកនោះមកបញ្យល់សពថាកូនអើយកូនតាំងពីឪស្លាប់មកមិនដែលបានចំណីអាហារមួយម៉ាត់ទេឪឃ្លានណាស់កូនអើយជួយឪផងកូននេះញាក់ឡើងដាំឆ្លោយទៅចាក់ពេញភ្នោឲ្យឯងហូបឯណាណៃឲ្យហូបឯណាណៃដាក់ជុំវិញភ្នោយកមកបញ្យល់សពទៀតកូនណៅយកអត់បានទេឲ្យឃ្លានណាស់ហូបអត់បានសោះអាចចូលគាត់កំណត់ជាបរៈតតតោមកកាន់ណបាយនឹងឆេះកាន់ណបាយនឹងក្តៅយកអត់បានមកបញ្យល់សពទៀតកូនណៅឲ្យឃ្លានព្រឹកឡើងកូននឹងដាក់ទាំងល្អីទាំងល្អីទាំងឆ្នាំងទាំងឆ្នាំងទៀតនៅតែយប់ឡើងមកបញ្យល់សពថាអត់បានដាក់រាល់ថ្ងៃឡើងផ្អុំពេញភ្នោនៅតែឪពុកមកបញ្យល់សពថាមិនបានរហូតមិនដឹងឲ្យធ្វើម៉េចឲ្យបានថ្ងៃនេះបានបាយមួយចានប្រើអ្នកបំរើអាបាវយកបាយទៅឲ្យឪយើងអ្នកបំរើកាន់បាយនោះដើរទឹកកលឹកទៅស្រាប់តែមេឃវាភ្លៀងគឹកទាំងព្រឹកទៅច្រងសាលាឈរទៀនមួយចៃដនទៅទៀតសាលាឈរទៀននឹងឯងមានលោកម៉ងនិមន្តបិណ្ឌបាត់និងលោកអង្គណាទេមិនមែនអាត្មាទេញោមមុនទៅដល់ចូលទៅច្រកកន្លែងនឹងដែរមេឃវាភ្លៀងអាមេឃនឹងមិនដឹងជាស៊ីសណុកខាងណាមកខ្ចីរៀងលៀងឲ្យទល់ឲ្យត្រង់ហើយគាត់នឹងមើលមេឃមើលផ្លូវទៅងាប់ឲ្យផ្លូវពួកល្បាប់យ៉ាងនេះទៅឲ្យឯងទៅមុខក៏មួយទៅក្រោយក៏មួយបាយក៏តិចដែរមើលទៅប្រញាប់ទៅធ្វើការផ្ទះផងទៅមិនដល់ភ្នៅទេបាយតិចដាក់យ៉ាងណានលោកឥឡូវភ្លឺគេថាដាក់យ៉ាងណានលោកចឹងបានអ្នកស្លាប់ដែរប្រញាប់ធ្វើការងារផ្ទះមើលទៅដាក់បាយតិចដាក់គេមិនឃើញទេគេមិនដឹងទេដាក់កងអើយកងទៅមិនដល់ភ្នៅទេកងឯងមកទទួលគេថាបានបន់ដែរដាក់យ៉ាងណានលោកក៏កងឯងទទួលយកចុះដាក់យ៉ាងណានលោកតែមកទៅត្រឡប់ទៅផ្ទះធ្វើការធម្មតាយប់ហ្នឹងកូនយល់សពនឹងយល់សពថាម៉េចនេះព្រលឹមឡើងឲ្យគេហៅអាបាវមកជួបជាបន្ទាន់អាបាវបុកពោះភពណានាគេទៅប្រកែលោមមើលមកចាក់ចុចថកែគេឲ្យឯងយកបាយទៅឲ្យឪគេឯងទៅដាក់ចង្ហាន់លោកប្រកាសជារឿងហ្នឹងហើយចូលទៅលោកនាយមានប្រសាសន៍ហៅខ្ញុំមានកាយទៀនមើលយើងសួរអាបាវមិនសិនមិនយកបាយយើងទៅធ្វើម៉េចបុកពោះភពថារឿងបាយមែនងល់ណាស់ណានាគេមកចាក់ចុចអើបាននិយាយប្រាប់ថាលោកនាយឲ្យខ្ញុំព្រះអង្គខ្ញុំមិនមានចេតនាចង់ប្រឆាំងលោកនាយទេប៉ុន្តែបាយវាតិចហើយថ្ងៃវាខ្ពស់ខ្ញុំប្រញាប់មកធ្វើការផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅលើគេថាដាក់ចឹងបានដែរសូមលោកនាយអភ័យទោសឲ្យខ្ញុំផងបានថាកែនឹងសោយថាបាវយើងអរគុណណាស់ឯងដឹងទេរាល់ដងណាស់ឪពុកយើងមកបញ្យល់សពថាឃ្លានណាស់មិនបានហូបទេកូនប៉ុន្តែយប់មិញនេះមកបញ្យល់សពថាបានហើយកូនឪបានឆ្អែតស្កប់ស្កល់ឪលែងខ្វះឪលែងកលាស់ឪទទួលបានផលហើយឪអរគុណណាស់កូនឪសោយសម្បត្តិទឹក
ហើយបានយើងមួយឆ្ងល់នេះបាយមួយចានសោះឯងយកទៅធ្វើម៉េចក៏ឲ្យយើងឆ្អែតយ៉ាងហ្នឹងហើយអាងកាលមុនទាំងឆ្នាំទាំងឆ្នាំម៉េចក៏មិនឆ្អែតបានដឹងថាអូណែឯងបានដាក់តាមប្រសងឲ្យអត់ទឹះទៅអញ្ចឹងសោះអញ្ចឹងបានជាចាប់ពីពេលហ្នឹងមកអ្នកកាន់ពុទ្ធសាសនាទាំងជនជាតិខ្មែរទាំងជនជាតិចិនទាំងជនជាតិវៀតណាមកម្ពុជាក្រមកម្ពុជាកដាលអីក៏ដោយតែងតែនាំគ្នាជាប់ទំនៀមទម្លាប់ខាងសែនព្រានចិនឆៅចិនឆិនអីសែនព្រានអីក៏សែនទៅចោះតាមទំនៀមទម្លាប់ប៉ុន្តែអ្នកកាន់ពុទ្ធសាសនាសែនព្រានក៏សែនផងហើយនាំគ្នាដាក់ផលអត់ទឹះវេប្រគិនប្រសងបាំងស្គលឯនេះមកបែបទៀតឲ្យគាត់ទទួលបានខាងណាក៏បានទៅបើគាត់មកហូបអាសំណែននឹងបានក៏ហូបទៅបើគាត់ហូបមិនបានទេនៅមានមួយបែបទៀតដែលយើងដាក់ហើយបាំងស្គលឲ្យទឹះនេះទៀតណាខ្ញុំគាត់ដែរអញ្ចឹងបានវាជាប់ទល់ថ្ងៃហ្នឹងអញ្ចឹងទៅហើយមួយយ៉ាងទៀតណាក្មេងខ្មាំងកុំប្រហែសអាត្មាឃើញក្មេងៗខ្លះប្រហែសណាធរអាមកស្ដាប់ឃើញតែយាយតាចាស់ចាស់ក្មេងៗមិនបានមកស្ដាប់ទេសពថ្ងៃសាសនាដតីគេតាក់យកតែក្មេងទៅទៀតគេដឹងថាតាក់ចាស់ចាស់មិនបានទេបើអញ្ចឹងគេយកក្មេងអស់គេអាងថាបន្តិចទៀតទៅចាស់ចាស់ស្លាប់អស់ទៅនៅតែក្មេងទៅតែរបស់គេហើយហើយយាយខ្លះអរណាស់បានកូនទៅចូលគេនឹងគេឲ្យលុយគេឲ្យកាក់គេឲ្យរៀនអត់អត់អត់ឲ្យបងថ្លៃគេឲ្យបាយទឹកទៀតត្រេកអរណាស់មិនទាន់ដឹងខ្លួនតែខ្លួនស្លាប់ទៅលួចតែកើតជាប្រែតស្បត់បើកូននឹងធ្វើបន់ឲ្យអត់ទេលោកតកាជាប្រែតចប់ទៅហើយកូននឹងគេទៅចូលលទ្ធិគេមិនបានធ្វើបន់ឲ្យម៉ែឪយើងទេបើអញ្ចឹងយើងមិនអត់ម៉ែយោទៅហើយអញ្ចឹងគួរតែដាស់តឿនកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងប៉ុន្តែមានកូនចៅខ្លះចេះរឹងរូសសំបីពីដើមក៏មានដែរយាយតាងាយឧបោសថគាត់ទៅវត្តគាត់ឃើញក្មេងៗដើរមកគាត់ហៅនាងម្នាក់ឈ្មោះនាងសេរនីថាណែនាងអើយចូលមកណែមកធ្វើភេទជ្ជៈប្រគិនប្រសងចូលឧបោសថបានបុណ្យណានាងនាងថាទេខ្ញុំជឿទេយាយឯងអស់នឹងសិតតែមនុស្សចាស់កម្រិលវាគ្មានបុណ្យគ្មានអីជាមួយលោកសាមណៈតងោលនឹងទេវាគ្មានរੂកគ្មានប្រែតទេវតាទេហួសសម័យជឿរហើយគេថាចេះយាយអស់នឹងឆោតណាយាយនឹងងាកមើលមុខនេះអាហេតុតែគ្នាក្មេងមិនបានអប់រំចិត្តមិនបានស្ដាប់ធម៌វាអញ្ចឹងគាត់តែឯងនឹងឆ្លាតជាងចាស់ចេះជាងចាស់រហូតអារូបមន្តរូបវិជ្ជាគណិតវិជ្ជាសពថ្ងៃសិតតែចាស់ពីដើមអ្នកបកើតផុសហ្នឹងឯងនាំគ្នារៀនទៅរបស់ចាស់រៀនមិនដឹងអស់ផុសហ្នឹងសិតតែចាស់នឹងដល់ឯងនាងនឹងត្រឡប់ទៅផ្ទះបានប្រហែលថ្ងៃវាចៃដនខ្យល់កស្លាប់ណែស្លាប់ទាំងក្មេងមួយហើយចោលម៉ែបាត់ហេតុតែខ្លួនអត់មានបន់ទៅឯណាទៅកើតជាប្រែតនៅកដាលព្រៃកន្លែងគេចោលខ្មោចនៅនឹង3 4ឆ្នាំម្ដាយនៅតែមីម៉ាយមីព្រៅតែម្នាក់ឯងនាងនឹងដើរលិតខ្ទូលិតឈាមកំរងសាកសពមោទិមួអត់មានសម្លៀកបំពាក់ទេទាញសក់យកមកគ្របជុំវិញខ្លួនភ្នែកលៀនឆ្លែដូចភ្នែកក្ដាមសក់សម្មែនសម្មាមដោយរឿងអាស័យឆ្អឹងយានីកលៈកលៈដោយកងទុកខ្វែតសៃល្បិញល្បៀមល្គិញល្គៀមភ្នែកលៀនចេញក្រៅដោយភ្នែកក្ដាមគួរឲ្យខ្លាចណាញោមណាអូយពុទ្ធបរិស័ទដើរលិតខ្ទូឈាមកំរងសាកសពបើសិនជានិមិត្តឲ្យយើងឃើញអាក្រក់ណាស់នៅ3 4ឆ្នាំស្រាប់តាតាខាងស្រុកមៀងគេបោអទេសដើររស់ស៊ីលក់ដូរនោះពីដើមមិនទាន់មានឡានរស់ស៊ីចោះរស់ស៊ីឡានទៅឈប់ចំចតអទេសនៅក្បែរព្រៃនឹងដើម្បីដោះគោដោះកបីសម្រាប់នៅតំណឹងស្រាប់តែដាំបាយហូបទៅប្រលប់ប្រលប់ដូចចឹងដល់ម៉ោងប្រែតនឹងបិចេញដើររស់ស៊ីមកដល់កន្លែងឃើញតាតានេះស្គាល់ថាតានេះនៅស្រុកជាមួយឯងកាលមុនអូគាត់អត់ឃើញឯងឃើញគាត់អញ្ចឹងនិមិត្តឲ្យឃើញសិននិមិត្តឲ្យតាតានឹងឃើញរូបសិនដល់តែឃើញភ្ញាក់ឲ្យកញ្ញាយីស្អីក៏អាក្រក់ម្លេះណាស់ណែឯងខ្មោចព្រីបេសាចង់ឡងប្រឡាចថាអត់ទេខ្ញុំនឹងជាប្រែតខ្ញុំពីដើមឈ្មោះសេរនីនៅស្រុកភូមិជាមួយតាដែរនោះមានចាំទេក្រោយពីខ្ញុំស្លាប់មកខ្ញុំមកកើតជាកំណើតប្រែតអត់ចំណីអាហារលំបាកវេទនាណាបានតាតានឹកឃើញថាអូចៅសេរនីស្លាប់មក3 4ឆ្នាំហើយចៅឯងបានអីហូបរស់នៅឯណា
បាននាងនឹងប្រាប់ពីដំណើរចំណងរបស់ខ្លួនថាខ្ញុំនឹងបានដល់លិទ្ធខ្ទុះលិទ្ធឈាមកំឡុងសាកសពមូនលិមួករបស់ណាល្អទៅកាន់ទៅជាភ្លើងឆេះទៅជារបស់ក្តៅទៅជាមូនលិមួកទៅជាខ្ទុះឈាមហើយលោកតាមិនឲ្យម្ដាយខ្ញុំសុខសប្បាយទេថានាងឲ្យម្ដាយនាងសុខសប្បាយទេនាងស្លាប់មកចោលម្ដាយនៅមេម៉ាយតែម្នាក់ឯងឥឡូវគាត់ចាស់ជារៀនណាស់ហើយលោកតាខ្ញុំផ្ដាំទៅផងខ្ញុំមិនអាចតន់ទៅបានខ្ញុំមានកម្មពៀធ្ងន់ណាស់សូមឲ្យលោកតាប្រាប់ម៉ែខ្ញុំផងថាខ្ញុំកប់មាស400000កហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កោះមាសនោះមកបែងជាពីរមួយចំណែកធ្វើបន់ឲ្យខ្ញុំផងហើយមួយចំណែកទុកឲ្យគាត់ចាយវាយទៅដល់ចឹងទៅក្រណប៉ប៉ុណ្ណេះបាត់រូបនឹងទៅវិញទៅតាតានឹងក៏សម្រាក់នឹងជាប់ទៅបោអទេសព្រលឹមឡើងចិត្តចេញដើររស់ស៊ីលក់ដូរហូរហែមកដល់មុខផ្ទះនាងនឹងទល់អទេសឈប់រត់វឹងទៅប្រាប់យាយនឹងយាយឲ្យយាយខ្ញុំជួបកូនយាយឯងមកបង្ហាញខ្លួនយាយនោះលឺតែកូនខ្ញុំមកបង្ហាញថាម៉េចថាយាយឲ្យគ្នានឹងស្លាប់ទៅអត់ទាន់បានកើតជាមនុស្សជាអីទេនាងនៅជាប្រែតឡើយទេអត់ចំណៃអាហារលិតខ្ទុះឈាមកំរងសាក់សពបូនវាមួកសពយ៉ាងហើយផ្ដាំមកថាយាយនឹងអាណិតនាងផងធ្វើបន់ឲ្យនាងផងនាងរងចាំមកទទួលទេប៉ុន្តែអត់មានមេណាធ្វើបន់ឲ្យយាយកោះទៅថានាងកប់មាស400000កហបណៈក្រមក្រែកន្លែងនាងដេកកោះមកបែងជាពីរណាមកចំណៃធ្វើបន់ឲ្យនាងមកចំណៃយាយទុកចាយខ្លួនឯងទៅយាយនឹងលឺអញ្ចឹងទាញជាប់ជីកជនិតនឹងយកមកជីកកាយជីកកាយបានមាសនឹងមែនញោមហើយតាមបណ្ដាំកូនក៏ធ្វើបន់ពាក្យណានុប្រទានកូនហើយកូនកូនឯងមកទទួលផលបន់ចោះម៉ែធ្វើបន់ឲ្យកូនកូននឹងបានទទួលផលបន់ពីម្ដាយនឹងមែនញោមបានរឹតដូចទេវតាបន់ឲ្យមួយថ្ងៃពីរហោះមកចូលក្នុងផ្ទះមកតែម្ដងមកឃើញភ្លើងឡើងខៀវចូលផ្ទះយាយនឹងភ្ញាក់ព្រឺតភ្លើងនៃផ្កាយព្រឹកអាភ្លើងខៀវនឹងប្រែកលាជាស្រីទេពអបសរលើកដៃសាពះដោយទឹកមុខញញឹមប្រប្រំប្រប្រៃថាម៉ែខ្ញុំលើកដៃសាពះម៉ែខ្ញុំសេរនីកូនស្រីម៉ែណាពីយាយសេរនីកូនម៉ែខ្ញុំពីមុនខ្ញុំមិនជឿបន់មិនជឿទៀនសិលជេបន្តិចបង្អាប់ណែបង្អាប់បតោះដល់យាយតាទៀតខ្ញុំនឹងកើតទៅជាប្រែតអត់ចំណៃអាហារលំបាកណាស់ប៉ុន្តែពេលនេះកូនបានរួចពីកំណើតប្រែតមកដោយសារតែផលបន់ម៉ែធ្វើទឹះមកឲ្យខ្ញុំចឹងខ្ញុំមកនេះបានរួចចាក់ពីកំណើតប្រែតហើយបានសម្បត្តិទឹកដូចជាទេវតាហើយម៉ែឯងឃើញទេមកថ្វាយបង្គំលាម៉ែទៅសោយសម្បត្តិទឹកឲ្យម៉ែម៉ែឯងខំធ្វើបន់ណាម៉ែណានរកប្រែតពិតជាមានពិតប្រកបកូនជាអ្នកទៅកាត់ផ្ទាល់ក៏បានលាម៉ែនឹងទៅសោយសម្បត្តិទឹកម៉ែនឹងក៏ខំធ្វើបន់ទល់អាចាស់ទៅបានសម្រេចទៅតាមការប្រាថ្នារបស់គាត់ទៅញោមឃើញណានឹងហេតុផលបង្ហាញប៉ុណ្ណឹងកុំអាងកំអាងតែខ្លួននៅក្មេងមិនតាន់ចាស់នេះណាស្លាប់ទៅបានម៉ែនៅរស់ធ្វើបន់ឲ្យគេលោតែម៉ែបានធ្វើឲ្យមិននឹងប្រមាណឆ្នាំបានមកមនុស្សទៀតទេអញ្ចឹងជាការសន្សំបន់ទុកខ្លួនយើងនឹងមួយយ៉ាងដែរយើងក៏មិនដឹងស្លាប់ថ្ងៃណាដែរញោមណាដោយអនន្តសេដ្ឋីកើតមកជាអ្នកសុំទានទៅសុំដល់អាទ្របខ្លួនកូនគេវាយអស់បោះចោលទៀតមកពីអីថាមកពីខ្លួនឯងនៅរស់បានជឿសាសនាបានធ្វើបន់គេបានវាកើតតែអ្នកសុំទានវិញណោះអញ្ចឹងអ្នកមានក្នុងសពថ្ងៃនឹងក៏ដោយតែកំពុងតែដាំពុយក្រទុកអានឹងជាតិក្រោយអ្នកក្រហើយមានឲ្យលះឹកមិនដែលចេះធ្វើបន់ធ្វើទានមិនដែលចេះគោរពម៉ែគោរពឪគោរពចាស់ទុំអីអានឹងកំពុងតែដាំពុយក្រទុកឯអ្នកក្រមែនមកជួយចាត់ចែងជួយលីសែងជួយខ្នះខ្នែងក្នុងបន់ទានសាងពូជមានទុកសម្រាប់អនាគតតដែរហើយសេដ្ឋីមួយទៀតនោះកើតទៅជាកូនឆ្កែនៅក្រុមផ្ទះខ្លួនផងណាញោមដោយសារអីដោយសារតែបានធ្វើបន់ទុកចិត្តនឹងសេដ្ឋីចិត្តក្រោយកូនឆ្កែមានខ្លះទៀតចិត្តនឹងជាមនុស្សចិត្តក្រោយជាប្រែតមានសេដ្ឋីមួយទៀតនោះចិត្តនឹងជាមនុស្សចិត្តក្រោយជាពស់ថ្លាន់មានសេដ្ឋីមួយទៀតចិត្តនឹងជាមនុស្សចិត្តក្រោយជាកណ្ដុលមកពីអីថាមកពីមិនបានជឿសាសនាមិនបានធ្វើពូជល្អទុកស្លាប់ទៅអត់បន់ហើយចឹងទ្រព្យសម្បត្តិមានមែនក៏ប៉ុន្តែមិនបានកើតជាមនុស្សទេ
អញ្ចឹងយើងធ្វើបុណ្យថ្ងៃហ្នឹងមានន័យទាំងពីរទី1ឧទ្ទិសជូនអ្នកស្លាប់ទៅទី2សន្សំផលបុណ្យយកខ្លួនយើងដែរអញ្ចឹងបព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរដែលស្លាប់ទៅនោះសូមឲ្យមកទទួលកុសលផលបុណ្យទាំងអស់គ្នាជាពិសេសឧបាសកហុំធីឧបាសិកាវងពុយនិងជីដូនជីតាញាតិកាទាំង7សន្តានទៅនៅទីណាឲ្យមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមការប្រាថ្នាបព្វការីជនរបស់ខេមរៈជនខ្មែរវរៈក្សត្រវរៈក្សត្រិយានីយុវជនយុវតីយុវនារីកងកម្លាំងស្នេហាជាតិដែលបានបូជាពលីជីវិតបបហេតការពារជាតិសាសនានោះសូមឲ្យមកទទួលកុសលផលបុណ្យក្នុងទីនេះដែរសម្ដេចព្រះសង្ឃរាជបច្ចាអធិការគ្រប់វត្តអារាមព្រមទាំងលោកអាចារ្យគណៈកម្មការអ្នកប្រាជ្ញគ្រប់ចំនួនដែលបានបូជាពលីជីវិតដោយបបហេតការពារជាតិសាសនាវប្បធម៌ខ្មែរហើយសូមឲ្យព្រះអង្គម្ចាស់ទាំងអស់បានទទួលកុសលផលបុណ្យសោយសម្បត្តិតាមការប្រាថ្នាដែរញាតិញោមជាជនជាតិខ្មែរទូទៅស្លូតត្រង់ដែលបានស្លាប់ដោយសង្គ្រាមក្តីស្លាប់នៅកោះពេជ្រថ្មីថ្មីនេះក្តីក៏សូមរួចចាក់ទុកទោសបានសម្បត្តិក្នុងអត្ថមនុញ្ញផលតាមការប្រាថ្នារៀងខ្លួននាយទាហានដែលបានឈរជើងតាមបទតព្រំដែនបានពលីជីវិតទៅហើយនោះក៏សូមឲ្យបានទទួលកុសលផលបុណ្យហើយបានសោយសម្បត្តិក្នុងសុគតិឯនាយទាហានដែលរស់រៀនមានជីវិតនៅសូមឲ្យទេវតាជួយថែរក្សាការពារបង្កើនឫទ្ធិបារមីឲ្យមានកម្លាំងដេជះខ្លាំងក្លាការពារមាតុភូមិកម្ពុជាឲ្យឋិតថេរជាកាលតទៅសមរភូមិខាងក្រោយសមរភូមិខាងក្នុងថ្នាក់ដឹកនាំគ្រប់ក្រសួងគ្រប់ស្ថាប័នសូមឲ្យសម្រេចកិច្ចការងាររបស់ខ្លួនទាំងអស់ជនជាតិខ្មែរដែលទៅនៅសហរដ្ឋអាមេរិកដែលបានតស៊ូខិតខំរកទ្រព្យសម្បត្តិចិញ្ចឹមមាត់ខ្លួនឯងផងចិញ្ចឹមកូនក្រុមគ្រួសារផងហើយបែងចែករំលែកជួយឧបត្ថម្ភដល់អ្នកក្រីក្រកសាងសមិទ្ធិសាលារៀនស្ពានថ្នល់ក្នុងប្រទេសកម្ពុជាអ្នកខ្លះកសាងវត្តអាវារអារាមអ្នកខ្លះកសាងកុដិដូចជាកសាងជាមួយអាត្មានៅក្នុងទីនេះសោតមានញាតិញោមពុទ្ធបរិស័ទដែលបានជួយឧបត្ថម្ភអាត្មានោះច្រើនមានឧបត្ថម្ភក្នុងការកសាងកុដិផងឧបត្ថម្ភជាបច្ច័យ4ផងឧបត្ថម្ភជាចង្ហាន់វ៉ាន់ជន់ផងជាពិសេសមានលោកម៉ូតឈឿននិងញោមម៉ូតឈឿននិងញោមសៅហនបានបវារណាបច្ច័យ4ថ្ងៃមុននោះក៏មានថ្ងៃនេះក៏មានបវារណាបច្ច័យ4ចំនួន50ដុល្លារបូជាធរទេសនា25ដុល្លារលោកយ៉នឆិតនិងមាសឈៀងព្រមទាំងកូនចៅបូជាបធរទេសនា30ដុល្លារយុវជនយ៉នរាវ៉ែន10ដុល្លារលោកអ៊ូមៀកនិងឡុងនិងកាំងឡុងប៊ុនវីចំនួន30ដុល្លារលោកប៉ាសន្តរានិងរតមុំរតសម្បត្តិរតសម្បូរបូជាបធរទេសនាគ្រប់ទីកន្លែងទាំងអស់ទៅតាមរយៈអាត្មានឹងក្នុងទីនេះ20ដុល្លារទៀតលោកសុកមាននិងអ្នកស្រីលាសៀនចំនួន15ដុល្លារអ្នកស្រីសង់ទុំចំនួន10ដុល្លារលោកវិនសារ៉ាន់និងអ្នកស្រីច័ន្ទសៀន10ដុល្លារមិនតែប៉ុណ្ណោះទៀតសោតញោមញាតិទាំងអស់គ្នានេះក៏បានជួយឧបត្ថម្ភក្នុងការកសាងកុដិខ្ញុំបករណាអាត្មាភាពដែលនៅឯទីក្រុងភ្នំពេញកុដិលេខ23វត្តបទុមមតីដែលកំពុងតែសាងសង់នេះហើយកាលពីថ្ងៃមុនក្រុមគាត់នឹងមានមាសឈៀងមានអូមៀកកាំងឡុងប៊ុនវីជាដើមនេះបានបវរណាប្រគុណម្ចាស់ស្មូតដោកដុំនោះចំនួន100ដុល្លារបវរណាប្រគុណកាឡែនថែវត្តពុទ្ធខោសាចាចំនួន100ដុល្លារបវរណាបដិជប្រគុណរាហុលនៅវត្តដណាឡោមចំនួន100ដុល្លារបវរណាដល់ខ្ញុំបករណាពីថ្ងៃមុនចំនួន100ដុល្លារដែរប្រសាទោមនុស្សសញ្ចេតនាជ្រះថ្លា
ារបស់ញាតិញោមតែងទៅជួយឧបត្ថម្ភគាំពារយ៉ាងនេះសូមឲ្យទោសសបរមីវត្ថុស័ក្តិសិទ្ធិក្នុងស្រុកខ្មែរតាមថែរក្សាការពារញោមទាំងអស់ឲ្យសមស្របជួបប្រទេសតែសក្តីសុខសក្តីចម្រើនកើនសម្បត្តិគ្រប់ប្រការមហាប្រសើរកុំឲ្យស្គាល់ក្រកុំឲ្យស្គាល់លំបាកតោកយ៉ាកវេទនាកំព្រាកំសត់ព្រាត់ប្រាសនិរិះចាកចោលបងប្អូនកូនចៅប្តីសីញាតិថៅឡើយទៅណាមកណាសូមសម្រេចដោយអធិមនុញ្ញផលសវត្ថិភាពសពបែបយ៉ាងទេវតាថែរក្សាការពារកុំឲ្យមានជំងឺអាពាធបៀតបៀនឲ្យសោះឯញោមញាតិនៅក្នុងស្រុកទាំងយាយទាំងតាទាំងលោកអាចារ្យលោកយាយលោកតាគណៈកម្មការពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានចូលរួមក្នុងកម្មវិធីនេះសូមឲ្យប្រគុណម្ចាស់ញាតិញោមសំស្របជួបប្រទេសពុទ្ធពរទាំង4អាយុវណ្ណៈសុខៈពលៈចូលសុខក្នុងពុទ្ធសាសនាកុំឲ្យមានមោះមីភ័យអសន្នអន់ក្របៀតបៀនទៀតធាឡើយអ្នកមកជួយចាត់ជួយចែងខ្នះខ្នែងលើកលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លោអ្នកស្លុកអ្នកថែមហុកអ្នកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិជ្ជាវិជ្ជអ្នកខលខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងអ្នករៀបចំសការៈកាច់បាយសីបរិមលូស្លាបការភ្ញៀវជាដើមប្រាថ្នាយ៉ាងណាប្រយោជន៍ណាពរណាចូលសម្រេចរៀងរៀងខ្លួនកំបីអខានអ្នកដែលមកចូលរួមចាប់អ្នកផលអង្គម្ចាស់លុយ100រៀលមកកាក់មកសែនបាយមួយបីសណ្ដៃមួយគួរស្លាបចំណិតមលូមកសន្លឹកទឹកមកតឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចកំបីអខានឡើយការថ្លាថ្លែងសម្ដែងបទទេសនាសន្មតថាចប់តែប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបករណាបានទទួលសម្បត្តិការទំនុកបំរុងចង់ផ្ដើមចូលចាប់មគ្គផលពីលោកហៅស៊ីថានិងអ្នកស្រីហ៊ុនខៀងនេះមិនដឹងជាប្រមាណទេនៅក្នុងសម្បត្តិនេះទៀតដូច្នេះសូមញោមបានជួបប្រទេសតែសេចក្តីសុខស្ដីចម្រើនបានទទួលពរជ័យពីខ្ញុំបករណាអាត្មាភាពទាំងអស់គ្នាពីខ្ញុំបករណាអាត្មាសានភិរេតនៅភ្នំពេញប្រជាណាចក្រកម្ពុជាថ្លែងនៅកតញ្ញតាធម៌ដ៏ជ្រាលជ្រៅដល់ញាតិញោមសារសពបរិសទាំងអស់ឲ្យសូមស្របជួបប្រទេសតែនឹងពលឺប្រដតរៈត្រៃទាំង3ជួយបំភ្លឺផ្លូវញាតិញោមរួចចាក់ទុកទាំងអស់គ្នាសូមអនុមោទនាខ្ញុំបករណាអាត្មាភាពសូមក្រាបថ្វាយបង្គំដល់សម្ដេចឈិងប៊ុនឈាព្រមទាំងសម្ដេចប្រសងគ្រប់ព្រះអង្គដែលមានទំនាក់ទំនងសហការីធ្វើការ